នមត្ថុរតនតយសៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាមថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់នៅក្នុងលោកសូមនមស្ការក្រាមថ្វាយបង្គំនិងធ្វើសេចក្តីរាប់អានដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គមានព្រះវត្តមានជាធិបតីក្នុងបញ្ញដ្ឋាននេះដោយសេចក្តីគោរពជ្រះថ្លានិងរាប់អានដ៏ជ្រាលជ្រៅក្នុងពធពិសេសសូមនមស្ការរាប់អានចំពោះគុណចាស់ចតសារោលៀងសំណាងព្រះចៅធិការវត្តភ្នំជាសោមានប្រវត្តិមានគង់លើក្រែធម្មាសនៈដ៏ប្រសើរក្នុងឱកាសនេះដោយសេចក្តីរាប់អានដ៏ខ្ពង់ខ្ពស់អ៊ីតោបរាំងមយ៉ាងធម្មទេសនំទេសសមៈបន្តបន្ទាប់ភ្ជាប់អំពីការប្រពបត្តិនមស្ការខាងដើមដោយសង្ខេបមកប្រមាណប៉ុណ្ណេះក៏តម្រូវដល់ខ្ញុំព្រះករុណាអាត្មាភាពទាំងពីរព្រះអង្គនឹងអរតនានៅព្រះធម៌មកសម្ដែងប្រគេនកណាម្ចាស់គ្រប់ព្រះអង្គចែកជូនដល់ញោមញាតពុទ្ធបរិស័ទដើម្បីស្ដាប់ជាធម្មទាននៅរសៀលនេះត្រូវជារសៀលថ្ងៃប្រហោះ8កើតខែចែកឆ្នាំម្សាញ់សប្តាស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី26ខែមីនាឆ្នាំ2026ពិធីបុណ្យនេះប្រារព្ធនៅនឹងគេហដ្ឋានលោកឪពុករ៉េពូនដែលស្ថិតនៅក្នុងភូមិឱភាសាំងឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវក្រុមគ្រួសារម្ចាស់ទានប្រធានអ្នកផ្ដាំបុណ្យមានលោកឪពុករ៉េពូនព្រមទាំងកូនចៅកូនស្រីរ៉េចន្ទធូនិងកូនប្រុសចាយវណ្ណាព្រមទាំងកូនចៅកូនស្រីរ៉េសំណាងនិងកូនប្រុសនប់ភិរិនហៅពុទ្ធព្រមទាំងកូនប្រុសរ៉េលិននិងកូនស្រីម៉ែនកញ្ញាព្រមទាំងកូនប្រុសរ៉េនាងនិងកូនស្រីរឿនសុផាន់ម៉ៃនិងចៅស្រីថាល់សោភាចៅប្រុសហួតពៅព្រមទាំងកូនអស់លោកអ្នកទាំងអស់គ្នាបានរួបរួមគ្នាដើម្បីរៀបចំប្រារព្ធជាពិធីបុណ្យសង្ឃតាតក្កណានុបទានគម្រប់ខួប12ឆ្នាំឧទ្ទិសកុសលជូនចំពោះអ្នកម្ដាយនប់ថនព្រមទាំងញាតិកានៅក្នុងសង្សារវដ្តដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខនៅក្នុងឱកាសនេះផងដែរខ្ញុំប្រកាសណាអាត្មាភាពទាំងពីរព្រះអង្គបានទទួលតួនាទីជាធម្មកថាកាចារ្យដើម្បីបានសម្ដែងធម៌ទេសនាដំបូងឡើយថាទេសនាក្រែមួយដោយព្រះគុណចាស់ព្រះអង្គចៅធិការវត្តភ្នំជាសោព្រោះកាលនិមន្តនោះអាត្មាទៅសហរដ្ឋអាមេរិកហើយគិតថាយូរមិនងាយត្រឡប់មកវិញតែដល់ពេលទៅបានតែ3អាទិត្យត្រជាក់ពេកខ្ជិលនៅចឹងក៏ត្រឡប់មកវិញចាំខែ5ចាំទៅវិញម្ដងទៀតអញ្ចឹងក៏ រាប់ថាជាភ័ព្វសំណាងជាបុណ្យវាសនាល្អមួយជាមួយនឹងពុទ្ធបរិស័ទអ្នកភូមិឱភាសੰងសួរញាតិញោមដូចឆោតនៅចាំអាត្មាបានទេព្រោះអាត្មាបើគិតពីអតីតកាលក៏មិនឆ្ងាយដែរគឺធំដឹងក្តីនៅក្នុងវត្តបទាយត្រាវនេះដែរទេនៅច្រើនឆ្នាំណាតាំងពីចំនួនដេគុណអូនបជននៅរហូតដល់លោកសុគតបានលែងបានចេញចូលទីនេះញឹកញាប់កាលពីដេគុណអូននៅឲ្យតែរដូវវ៉ាកងដឹងថាមកនៅបទាយត្រាវយើងនេះឯងកាលនោះតាដឹមក៏នៅតានៅអីតាហេងនៅក្នុងភូមិប្រាំម្លប់ក៏នៅតានៅច្រើនណាស់ក៏ឥឡូវនេះឃើញនៅតែតាផិនហើយញោមប្រមាណអ្នកទេដែលជាញោមវត្តជាគណៈកម្មការចេញចូលវត្តហើយអាត្មាហ្នឹងក៏ប្រហែលជាលែងនៅដែរមិនណាបើនៅមិនបានយូរទៀតទេអាយុ40ជាងហើយញោមណាក៏ចឹងមានន័យថាអាត្មាហ្នឹងធ្លាប់ឆាន់បាយរបស់ញាតិញោមអ្នកភូមិភាសាំងនេះច្រើនឆ្នាំហើយណាឆាន់បាយរហូតដល់ពេលនេះក៏បានជួបញាតិញោមយូរៗម្ដងបើញោមណាឧស្សាហ៍បានទៅវត្តប្រាសាទនាងខ្មៅនោះបានជួបញឹកណាដោយគុណបំណាច់បាយបិណ្ឌរបស់ញាតិញោមនឹងចេះបានអាស្រ័យក្នុងពុទ្ធសាសនារហូតមកដល់បច្ចុប្បន្នហ្នឹងហើយចេះស្ងាយខ្លួនឯងដែរបួសយូរហើយដោយអត់ចង់សឹកគេញោមមើលបាទគិតមើលទៅមកដល់ពេលនេះវាចូល31 32ឆ្នាំណាឃើញគេសឹកក៏ដូចអត់មានអារម្មណ៍ព្រឺព្រួចអត់មានអារម្មណ៍ស្រើបស្រាលអីចង់សឹកគេសោះបានចេះនៅចឹងរហូតទៅមិនអីទេញោមវាខ្លាចតលោថ្ងៃណាមួយជាពោវាក្តៅអាហ្នឹងយើងមើលមិនឃើញទេឥឡូវនេះបនយើងនៅជាពោវានៅត្រជាក់នៅទុនល្មើយនៅតែស្រួលប្រើតថ្ងៃណាបនអស់វាស្អុះវាស្អាប់វាក្តៅវាក្រហល់វាក្រហាយអាហ្នឹងចាំគិតទៀតចុះណាញោមណាណាហ្នឹងរឿងហ្នឹងទុកថ្ងៃក្រោយចុះឥឡូវមកគិតរឿងថ្ងៃនេះថ្ងៃនេះបានមានសំណាងជាមួយនឹងបច្ចាធិការវត្តភ្នំជាសោព្រះអង្គលៀងសំណាងនៅខាងឆ្វេងដៃអាត្មានេះណាសម្រាប់ញាតិញោមនៅទីនេះមិនសូវស្គាល់លោកប្រមាណទេព្រោះលោកមិនដែលនៅទីនេះបើតាមតែអាត្មាហ្នឹងវាដូចជាអ្នកស្រុកអ្នកភូមិនៅនេះហើយនៅតាំងពីតូចមកចឹងបានមកជួបគ្នាដើម្បីបានញ៉ាំងនៅកាលនេះឲ្យទៅជាធម្មសវនកាលគឺកាលដែលសម្រាប់ពុទ្ធបរិស័ទបានស្ដាប់នៅពធក្នុងកម្មវិធីបុណ្យសង្ឃតាតក្កណានុបទានគម្រប់ខួប12ឆ្នាំដោយកូនប្រុសកូនស្រីរួមទាំងក្រុមគ្រួសារទាំងអស់ទាំងបកើតទាំងប្រសាបានរៀបចំធ្វើក្នុងវត្ថុបំណងជូនចំពោះដល់វិបាកវិញ្ញាណរបស់អ្នកម្ដាយណប់ថនព្រមទាំងញាតិដែលបានស្លាប់បាត់បង់ជីវិតពីលោកនេះទៅកាន់លោកខាងមុខហើយញាតិដែលបានកត់នាមកត់ឈ្មោះហ្នឹងក៏ច្រើនដែរមិនបានរៀបរាប់ឲ្យអស់ទេនឹងទុកតួនាទីនេះលោកអាចារ្យហនអ្នកអានអ្នកប្រកោកប្រកាសពេលវេពេលឧទ្ទិសអីទៅអាចារ្យហនហ្នឹងមែនតែនទៅក៏ ជាអតីតកូនសិស្សយើងថាអតីតទៅព្រោះឥឡូវគេមិនដឹងជាកូនសិស្សទៀតអត់ទេតែកាលនៅប្រទេសត្រាវហ្នឹងគឺកូនសិស្សយួរស្រៈអាត្មាបិណ្ឌបាតហ្នឹងឯងតាំងពីនៅជាកូនសិស្សលោករហូតដល់បួសណានៅជាមួយរហូតហើយស្និទ្ធស្នាលណាមានភាពស្និទ្ធស្នាលដោយចរិតស្លូតបូតតែចឹងទៅចេះស្គាល់គ្នាជាហោជាហែឥឡូវកូនសិស្សគេសឹកបានប្រពន្ធទៅនៅគ្រូនៅគ្រូរកគូមិនទាន់ឃើញណាញោមណាបាទនឹងតាមវាសនារបស់កូនសិស្សចឹងទៅចឹងអាត្មានឹងបានឱកាសលើកឡើងនៅពធខ្លះពិសេសតកតងនឹងការរៀបចំជាពិធីបុណ្យក្នុងពុទ្ធសាសនាយើងតាំងពីព្រះពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណព្រះអង្គទ្រង់មាននៅទិព្វចក្ខុគឺទ្រង់ដឹងអំពីដំណើរចុតិនិងបរិសន្ធិរបស់សត្វនៅក្នុងសង្សារវដ្តដែលដំណើរចុតិបរិសន្ធិនោះគឺអាស្រ័យនៅបុណ្យហើយនឹងបាបដែលសត្វលោកឯណាដូចមួយបានប្រព្រឹត្តបានសន្សំហើយវិបាកគឺជាផលនៃកម្មនោះក៏តាមឲ្យផលដោយឡែកបុណ្យហើយនឹងបាបនេះគឺឲ្យផលខុសគ្នាបុណ្យឲ្យផលជាសុខវិបាកៈគឺតាមឲ្យផលដល់សត្វណាដែលបានប្រព្រឹត្តហើយជាសេចក្តីសុខជាសេចក្តីចម្រើនភាពរុងរឿងនៅក្នុងកំណើតដែលខ្លួនកើតហើយដោយឡែកបាបវិញឲ្យផលជាទុក្ខវិបាកៈគឺឲ្យផលជាសេចក្តីទុក្ខទៅដល់សត្វបុគ្គលឯណាដែលបានប្រព្រឹត្តហើយនៅក្នុងទីដែលខ្លួនកើតហើយបើកើតក្នុងនរកបាបនោះឲ្យផលជាទុក្ខក្នុងនរកមានការភ្លើងឆេះជាដើមបើសិនជាបាបនោះនាំឲ្យទៅកើតនៅក្នុងកំណើតបេតវិស័យក៏បាបនោះឲ្យផលជាសេចក្តីទុក្ខក្នុងកំណើតជាបេតវិស័យនោះដោយស្រីឃ្លានអាហារនិងរងនៅសេចក្តីទុក្ខដោយប្រការផ្សេងកើតកំណើតសូម្បីតែមកកើតជាមនុស្សហើយអំណាចនៃសេះសល់ផលកម្មអាក្រក់នោះក៏តាមឲ្យផលជាពិការពិរាឈួតលីលាក្រីក្រតោកយ៉ាលំបាកវេទនានិងជួបនៅអ្វីដែលមិនជាទីកប់ចិត្តនឹងជារឿយណានេះជាដំណើរបុណ្យហើយនឹងដំណើរបាបដែលព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់កំណត់ថាបុណ្យហើយនឹងបាបនេះគឺជាទ្រឹស្ដីអាងគោលរបស់អ្នកកាន់ពុទ្ធសាសនាអ្នកកាន់ពុទ្ធសាសនាប្រសិនបើមិនជឿបុណ្យមិនជឿបាបមិនឈ្មោះថាអ្នកកាន់ពុទ្ធសាសនាទេមិនឈ្មោះថាជាអ្នកបដិបត្តិក្នុងពុទ្ធសាសនាទេចឹងបុណ្យបាបនេះជាគោលការណ៍សំខាន់បំផុតរបស់ពុទ្ធសាសនិកជនយើងមិនថាបព្វជិតមិនថាកុហកទេត្រូវជឿបុណ្យអ្វីដែលគួរសន្សំគួរប្រព្រឹត្តគួរប្រតិបត្តិបាបគឺអ្វីដែលយើងត្រូវលះអ្វីដែលយើងត្រូវវាបង់ត្រូវជៀសឲ្យឆ្ងាយហើយក៏វាសម្រេចទៅលើសេចក្តីប្រាថ្នារបស់យើងទាំងអស់គ្នាដែរធម្មតាមនុស្សយើងគឺតែងតែចង់បានសុខមែនទេញាតិញោមចង់បានសុខចឹងព្រះពុទ្ធដឹងសត្វលោកចង់បានសុខទើបព្រះអង្គសម្ដែងអំពីហេតុដែលនាំឲ្យកើតសេចក្តីសុខហេតុដែលនាំឲ្យកើតសេចក្តីសុខគឺវាតល់តែសន្សំបុណ្យហើយបុណ្យនេះមិនមែនសន្សំយូរម្ដង នឹកឃើញពេលណាសំពេលនឹងពេលណាមិនចង់ក៏ហីនោះទេមែនទេត្រូវសន្សំឲ្យរឿយរឿយហើយមិនមែនត្រឹមតែសន្សំប៉ុណ្ណឹងទេត្រូវសំដែងនៅឆន្ទៈគឺការពេញចិត្តនៅក្នុងបុណ្យនឹងទៀតបញ្ញញ្ចេពុរិសោកយិរាកយិរាថៃណੰបុណបណੰតាមហិឆន្ទាំងកយិរាថសុខោបញ្ញសអុជយោបរោះស្ត្រីគួកបបីធ្វើនៅបុណ្យគួកបបីធ្វើនៅបុណ្យនោះឲ្យរឿយរឿយហើយគួកបបីធ្វើនៅសេចក្តីពេញចិត្តនៅក្នុងបុណ្យនោះកិរិយាសន្សំបុណ្យរមែងបាននៅសេចក្តីសុខឃើញទេញោមចុះបើបុគ្គលចង់បានសុខមិនថាលោកនេះមិនថាលោកខាងមុខហើយងាកទៅប្រព្រឹត្តបាបវិញតើបានសុខទេញាតិញោមអត់បានទេវាខុសរឿងវាខុសហេតុសេចក្តីសុខដែលយើងប្រាថ្នាវាត្រូវមានហេតុដែលនាំឲ្យកើតសុខទុក្ខវាមានហេតុដែលនាំឲ្យកើតទុក្ខអញ្ចឹងបើចង់បានសុខវាតល់ទៅធ្វើបុណ្យអាហ្នឹងវាដូចយើងចង់បានស្ករត្នោតអញ្ចឹងបើចង់បានស្ករត្នោតវាតល់ទៅរកទឹកត្នោតយកមករងាស់យកមកកោយកមកវិតទៅអាហ្នឹងបានវាទៅជាស្ករត្នោតមែនទេញោមណោះណែទ្រឹស្ដីពុទ្ធសាសនាមិនមែនជាទ្រឹស្ដីសុទិដ្ឋិនិយមតែម្ខាងហើយក៏មិនមែនជាទ្រឹស្ដីទុទិដ្ឋិនិយមតែម្ខាងដែរគឺជាទ្រឹស្ដីប្រកបនិយមទ្រឹស្ដីប្រកបនិយមហ្នឹងគឺវាមានហេតុមានផលអញ្ចឹងដូចយើងត្រូវការស្ករត្នោតហើយទៅរកទឹកត្នោតយកមកដាំយកមកកូរយកមករងាស់យកមកវិតទៅវាបានទៅជាស្ករត្នោតហើយចុះបើយើងចង់បានស្ករត្នោតហើយយើងទៅយកទឹកសមុទ្រដែលមានជាតិប្រៃយកមកដាំយកមកកូររងាស់ឲ្យទៅជាស្ករត្នោតបានទេញាតិញោមអត់ទេពីព្រោះនៅក្នុងទឹកសមុទ្រវាអត់មានមេផ្អែមតែនៅទឹកត្នោតវាមានមេផ្អែមនៅហ្នឹងវាមានមេផ្អែមនៅហ្នឹងវាទៅវាកើតទៅជាស្ករត្នោតបានយ៉ាងណាក្នុងអំពើល្អដែលពុទ្ធបង្រៀនយើងណាតាមរយៈកាយវាចាចិត្តផ្លូវ3ហ្នឹងកាយសុចរិតវិច័យសុចរិតមโนសុចរិតអំពើកម្មទាំងអស់ហ្នឹងគឺវាមានមេសុខនៅក្នុងនោះដល់ពេលយើងប្រព្រឹត្តទៅវាហុចសុខដល់យើងមិនថាជាតិនេះមិនថាជាតិមុខក្នុងអំពើបាបកម្មអំពើទុច្ចរិតអំពើអកុសលដែលសត្វលោកប្រព្រឹត្តកាយទុច្ចរិតវិច័យទុច្ចរិតមโนទុច្ចរិតនោះគឺវាមានមេទុកនៅក្នុងដល់ពេលសត្វលោកណាប្រព្រឹត្តជាហេតុមួយដែលនាំឲ្យអ្នកនោះមិនថាជាតិនេះមិនថាជាតិមុខដល់នៅសេចក្តីទុក្ខចឹងបុណ្យនឹងជាហេតុនាំសេចក្តីសុខមកឲ្យថ្ងៃនេះអស់លោកអ្នកម្ចាស់បុណ្យទាំងអស់គ្នាទាំងលោកឪពុកពូហ្នឹងជាឪពុកកូនទាំងអស់គ្នាមិនចឹងណាទាំងកូនទាំងអស់គ្នាហ្នឹងលោកមានសមាទិដ្ឋិយល់ឃើញថាបុណ្យគឺជាហេតុនាំមកនៅសេចក្តីសុខនឹងមួយយល់ឃើញនិងជឿជាក់ថាបុណ្យដែលខ្លួនបានប្រព្រឹត្តហើយបានចាត់ចែងដែលកើតចេញអំពីមច្ឆរិយៈគឺការលះនៅសេចក្តីកំណាញ់ដែលលះហើយបានថ្វាយទានចំពោះភិក្ខុសង្ឃជាអ្នកមានសិលនឹងបានសម្រេចផលទៅដល់ភរិយាទៅដល់ម្ដាយក្មេកដែលស្លាប់បាត់បង់ជីវិតទៅណែអញ្ចឹងបានយើងថាមានសទ្ធាជ្រះថ្លាណែញោមសទ្ធាហើយជ្រះថ្លាហ្នឹងផ្សេងគ្នាណាអត់ដូចគ្នាទេសទ្ធាជាឈ្មោះនៃការជឿជាក់ប្រកបប្រជានៅក្នុងចិត្តជឿជាក់លើបុណ្យដែលខ្លួនបានធ្វើជឿជាក់ទៅលើអំពើកម្មគឺការលះបង់ធ្វើបុណ្យនេះថានឹងបានសម្រេចទៅដល់អ្នកមានគុណដែលចែកឋានទៅអានឹងសទ្ធាញោមសទ្ធាត្រូវបានទេញាតិញោមបើអត់មានសទ្ធា ធ្វើបុណ្យកើតទេមិនហ៊ានលះបង់ទ្រព្យថ្ងៃនេះទេព្រោះការដែលលះបង់ធ្វើបុណ្យប៉ុណ្នេះមិនមែនជារឿងលេងសើចទេណាញោមអស់លុយច្រើនណាមកគ្រួសារអន់ណាស់ក៏ត្រៀម5 6 7លានទុកចំណាយដែរហើយធ្វើបុណ្យថ្ងៃនេះក៏មិនមែនដើម្បីចំណេញលុយដែរធ្វើបុណ្យដើម្បីបានបុណ្យមែនទេបងព្រះពុទ្ធព្រះអង្គសម្ដែងថាទានញ្ចៈយុទ្ធាញ្ចៈសមានមាហុការធ្វើទានហើយចម្បាំងហ្នឹងគឺស្មើគ្នាស្មើត្រង់ណាអ្នកធ្វើចម្បាំងទៅហ៊ានដែលកាន់អាវុធទៅច្បាំងនៅនឹងសមរភូមិនៅទល់ដែនណាគេលះបង់ខ្លាំងណាស់បានទៅកាន់អាវុធបាញ់គ្នាបានណាលះបង់ក្តីសុខទៅដេកនៅព្រៃលះបង់ប្រពន្ធលះបង់កូនលះបង់អវយវៈទោះបីជាត្រូវដាច់ដៃទៅដាច់ជើងក៏អត់ខ្លាចរហូតលះបង់ជីវិតបានអាចធ្វើសង្គ្រាមបានមែនទេញាតិញោមចឹងការធ្វើទានដែលលះបង់នៅទ្រព្យចេញអំពីចិត្តដែលហួងហែងទ្រព្យសម្បត្តិដែលទ្រព្យសម្បត្តិនោះខំប្រឹងរមកណាខំប្រឹងសំមកឧទាហរណ៍ថាបុណ្យមួយនេះចំណាយអស់20លានសួរថា20លានហ្នឹងរមកយប់មួយថ្ងៃបានទេអត់បានទេប៉ុន្តែសុខចិត្តលះណាហ៊ានលះព្រោះអីព្រោះមានសទ្ធាមុតមមឃើញទេញោមនៅក្នុងអំពើបុណ្យដែលខ្លួនបានធ្វើហ្នឹងជឿជាក់ថាបុណ្យហ្នឹងនឹងសម្រេចទៅដល់ម្ដាយដល់ជីដូនម្ដាយក្មេកដែលបានចែកឋានទៅហ្នឹងអាហ្នឹងជាឈ្មោះនៃសទ្ធាមួយទៀតជ្រះថ្លាណែមានសទ្ធាហើយត្រូវជ្រះថ្លាទៀតជ្រះថ្លានេះមកអំពីភាសាបាលីថាបសាទៈជាឈ្មោះនៃសោភនៈចេតសិកដែលញ៉ាំងនៅចិត្តដែលមានសទ្ធាហ្នឹងឲ្យវារងថ្លាទៅបាទមានន័យថាពេញចិត្តរីករាយត្រេកអរហើយសប្បាយនៅក្នុងអំពើជាកុសលជ្រះថ្លានៅក្នុងអីខ្លះជ្រះថ្លាក្នុងគុណបរតនត្រ័យឃើញទេបាននៅក្នុងរោងបុណ្យយើងមានរៀបនៅពុទ្ធាសនៈជាទីជ្រះថ្លាជ្រះថ្លានៅក្នុងគុណរបស់ព្រះសង្ឃទៅអរតនីព្រះសង្ឃដឹងប្រមាណវត្តមកគង់ជាតក្ខិណាយបុគ្គលសម្រាប់យើងថ្វាយទានចំពោះលោកជ្រះថ្លាចំពោះគុណរបស់អ្នកមានគុណគឺឧបាសិកាណប់ថនតម្កល់គុណរបស់លោកនៅក្នុងចិត្តរបស់កូនទោះបីជាពេលវេលាកន្លងទៅអស់រយៈកាល12ឆ្នាំហើយក៏ពិតមែនរូបកាយរបស់គាត់បាត់ហើយសម្លេងរបស់គាត់បាត់ហើយសកម្មភាពរបស់គាត់ទាំងប្រមាណលែងមានប៉ុន្តែអ្វីដែលនៅមានប្រកបនៅក្នុងចិត្តគឺគុណរបស់លោកហេតុខាងដើមដែលគាត់ជាអ្នកផ្ដល់កំណើតឲ្យពាក្យអប់រំទូលមានព្រានបដៅរបស់គាត់អំពើល្អរបស់គាត់ទាំងប្រមាណវាស្ថិតនៅក្នុងចិត្តរបស់កូនមកបូកជាមួយនឹងពូជសមាទិដ្ឋិគឺការយល់ឃើញត្រូវនៅក្នុងអំពើល្អរបស់លោកធ្វើឲ្យកូននៅអត់សពនៅមិនស្ងៀមដល់ថ្ងៃខួបត្រូវតែលះបង់ទ្រព្យសម្បត្តិចំណាយប្រប៉ិតនេះមិនច្រើនប្រមាណទេឃើញទេហ៊ានលះហ្នឹងគេណាចឹងមានន័យថាបុណ្យថ្ងៃនេះកើតឡើងដោយសទ្ធាផងនិងដោយសេចក្តីជ្រះថ្លានឹងផងហើយរឿងធ្វើបុណ្យហើយញោមជឿជាក់នៅក្នុងដំណើរមួយទៀតគឺយើងសិក្សានៅក្នុងពុទ្ធសាសនាថាដំណើររបស់សត្វដែលចុតិនិងបរិសន្ធិគឺមិនងាយនឹងចប់ទេណាចឹងឧបាសិកាណប់ថននេះថ្មីត្បិតតែគាត់ស្លាប់ពីលោកនេះមែនតែគាត់នៅមានកំណើតក្នុងលោកខាងមុខបរលោកង្កេចតិមានដំណើរទៅកាន់បរលោកហ្នឹងបានន័យថាលោកដតីមិនដឹងពេលនេះមិនដឹងគាត់ទៅកើតជាអីទៀតទេ12ឆ្នាំហើយបើកើតជាមនុស្សស្រីវិញចង់ហ្មងបានប្តីវិញម្ដងទៀតហើយណាមែនហើយញោមណោះ12ឆ្នាំនេះមិនមែនតិណាយូរហើយប៉ុន្តែរឿងគាត់ទៅកើតជាអីយើងអត់ដឹងទេ អ្វីដែលយើងត្រូវដឹងយើងធ្វើបុណ្យថ្ងៃនេះប្រាថ្នាឲ្យបុណ្យហ្នឹងជួយឧបត្ថម្ភគាត់ជាការសម្ដែងនៅការរលឹកនៅគុណរបស់លោកដែលលោកមានចំពោះយើងហើយកំណើតក្នុងលោកខាងមុខមានញោមវាលែងតែព្រះអរិយបុគ្គលទេព្រះអរិយបុគ្គលដែលលោកផ្ដាច់បងចោលនៅអវិជ្ជាតណ្ហាដោយអរហត្តមគ្គញ្ញាណហើយនឹងលែងកើតដែរញោមទៅញោមព្រំគាត់ព្រំបាញ់មិញថាអវិជ្ជាជាបច្ច័យនៃសង្ខារញោមស្ដាប់យល់ទេមិញក៏សង្ខារហ្នឹងគឺធម្មជាតិឬគុណជាតិជាគ្រឿងតាក់តែងឲ្យមានកំណើតនៅក្នុងវដ្តសង្សារនេះមានបញ្ញាពិសង្ខារអបញ្ញាពិសង្ខារអនេញ្ជាពិសង្ខារបញ្ញាពិសង្ខារប្រជុំតាក់តែងសត្វឲ្យមានកំណើតក្នុងសុគតិភូមិអបញ្ញាពិសង្ខារបានទៅដល់បាបដែលប្រជុំតាក់តែងសត្វឲ្យកើតក្នុងអបាយភូមិអនេញ្ជាពិសង្ខារតាក់តែងសត្វឲ្យកើតនៅក្នុងព្រហ្មលោកអញ្ចឹងមានន័យថាសង្ខារនេះជាអ្នកប្រជុំតាក់តែងអញ្ចឹងមានន័យថាតែកាលណាមិនបានផ្ដាច់បងចោលនៅអវិជ្ជានិងតណ្ហាសង្ខារនៅតែមានអញ្ចឹងលោកយាយថនគាត់ជាបឋិជនអញ្ចឹងគាត់នៅមានសង្ខារគឺហេតុដែលនាំឲ្យមានតាក់តែងកើតកំណើតថ្មីនៅក្នុងលោកដទៃទៀតអាត្មាក៏ចឹងញោមទាំងអស់គ្នាក៏ចឹងចាំមើលដល់ស្លាប់មើលកើតទៀតឡងមែនទេញោមណោះអូអញ្ចឹងចំពោះបដិសន្ធិថ្មីនេះវាត្រូវការនៅបុណ្យកុសលដែរអញ្ចឹងបានយើងធ្វើបុណ្យហ្នឹងធ្វើបុណ្យឧទ្ទិសកុសលទៅហ្នឹងហើយអាចារ្យក៏មិនដែលឧទ្ទិសកុសលហ្នឹងទៅដល់ព្រះអរិយបុគ្គលព្រះពុទ្ធព្រះបច្ចេកពុទ្ធឯណាដែរអត់ទេសួរទៅអាចារ្យហោនទៅដឹងហើយសួរមើលអាចារ្យហោនដែលឧទ្ទិសកុសលថ្វាយព្រះពុទ្ធព្រះបច្ចេកពុទ្ធឬក៏ព្រះសិរីបុត្រព្រះមហាមោគលានឯដែលហ៎អាចារ្យណាហ៊ាននាំថ្វាយអញ្ចឹងអាចារ្យហ្នឹងបំអត់គ្រប់ទឹកលោវាអត់ត្រូវរឿងព្រោះលោកអត់ត្រូវការបុណ្យទៀតទេលោកបរិនិព្វានហើយនិព្វានហើយគឺអត់មានសង្ខារប្រជុំតាក់តែងឲ្យកើតដើម្បីទទួលផលបុណ្យពីនរណាទៀតទេអត់ទេអូអញ្ចឹងដែលយើងធ្វើបុណ្យនេះក៏យើងជឿជាក់នៅលើដំណើរចុតិនិងបរិសន្ធិរបស់សត្វពលគឺឧបាសិកានប់ថនឧបាសិកានប់ថនក៏ជាចំណែកមួយនៃសត្វដែលធ្វើដំណើរក្នុងសង្សារវដ្តណាញោមណាចឹងយើងធ្វើថ្ងៃនេះត្រឹមត្រូវទាំងអស់ទាំងសទ្ធាក៏ត្រឹមត្រូវទាំងសេចក្តីជ្រះថ្លាក៏ត្រឹមត្រូវហើយដែលត្រឹមត្រូវគឺតាមមាគ៌ានៃពុទ្ធសាសនាគ្មានអ្វីដែលជាទីពឹងជាទីអាស្រ័យរបស់សត្វនៅក្នុងលោកខាងមុខក្រៅពីបុណ្យនោះទេហើយមិនតែប៉ុណ្ណោះបុណ្យនេះវាមិនមែនសម្រាប់តែអ្នកដែលចែកឋានទៅទេណែញោមបងកូនចៅទាំងអស់ដែលរស់នៅបច្ចុប្បន្ននេះណាព្រោះហេតុនៃការដឹងគុណព្រោះហេតុនៃសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យព្រោះហេតុជាអ្នកជ្រះថ្លាក្នុងអំពើជាកុសលនេះទៅណាមកណាបុណ្យជួយឧបត្ថម្ភជួយកំពៀជួយគាំទ្រឲ្យពរឲ្យជ័យរស់ស៊ីចេះចម្រុងចេះចម្រើនចេះរីកដោះដាលមានក្តីសុខក្នុងគ្រួសារជាហូជាហែអញ្ចឹងទៅគេណាអូព្រោះយើងប្រាថ្នាសុខហើយសេចក្តីសុខនោះបន្តតែធ្វើបុណ្យដោយអាត្មាបញ្ជាក់ខាងដើមមិនអញ្ចឹងបុគ្គលអត់ធ្វើបុណ្យណាចេះតែជួបគ្រោះជួបមហន្តរាយជួបវិបត្តិក្នុងក្រុមគ្រួបន្តិចរឿងនោះអត់ចេះចប់ទេណាញោមណាបើអញ្ចឹងអាត្មាបញ្ជាក់ប៉ុណ្្នឹងឯងហើយមិនលើកមាតិកាយកមកសាកសួរទៅមករបៀបបុច្ឆាវិសាចនីទេពីព្រោះលោកអាចារ្យខ្សឹបប្រាប់មិញហ្នឹងថានៅមានពុទ្ធាពិសេសអពិសេសហ្នឹងមួយវគ្គទៀតអញ្ចឹងប្រគេនគុណចាស់ព្រះអង្គចាតិកាភ្នំជាសោព្រះអង្គសម្ដែងតាមបតីចុះទៅលោដាក់ធម៌ពីវត្តមកធម៌ប្លែក ធម៌មានរសជាតិឬក៏ចង់ទេសពីអីតាមបតីចង់ទេសពីសុំទឹកមកផ្តិលដោយដៃស្រីដងឬក៏ចង់ទេសពីឯណាទៅផ្លូវទៅផ្ទះម៉ែក្មេកអីក៏តាមចិត្តចោះខ្ញុំកណាមិនកំងទេតាមបតីរបស់លោកម្ចាស់ដែលមានអធិស្រ័យមានបំណងនៅក្នុងការលើកឡើងនៅពធមកសម្ដែងណាសូមរតនានិមន្តអនុមោទនានិមត្ថុរតនតយសៈខ្ញុំព្រះករុណាជាអង្គម្ចាស់សូមក្រាបសំពះនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដែលជារតនៈឯកដ៏ឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពកាលទាំងពួងសូមក្រាបសំពះនមស្ការថ្វាយបង្គំចំពោះព្រះអង្គចាស់គ្រូសង្ឃាភិរដ្ឋភិនវុធីជាព្រះគ្រូចារិកាវត្តបុរាណនិវេសហៅប្រាសាទនាងខ្មៅដែលនិមន្តគង់លើក្រែធម្មាសនៈសម្ដែងធម៌ទេសនានៅក្នុងពេលវេលាគ្រានេះដោយសេចក្តីគោរពជ្រះថ្លាកោតក្រែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះអង្គជាមហាធរៈគ្រប់ព្រះអង្គដែលនិមន្តគង់នៅនឹងទីស្ថានបញ្ញកម្មពេលវេលាថ្ងៃនេះដោយសេចក្តីគោរពកោតក្រែងសមានចិត្តរាប់អានមនាលអវុសោដ៏មានអាយុគ្រប់ព្រះអង្គដែលនិមន្តគង់នៅនឹងទីនេះដោយសេចក្តីរាប់អានសូមចម្រើនពរចំពោះញាតិញោមសម័យដើមទានប្រធាននៃអ្នកផ្ដាំបុណ្យពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីគ្រប់រូបទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លានាំគ្នាមកគោរពប្រតិបត្តិធ្វើកម្មវិធីបុណ្យនៅក្នុងពេលវេលាថ្ងៃនេះនិងដោយឱកាសនេះបានជួបញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានៅភូមិឱភាសੰនៅខាងទឹកដីស្រុកបាទីខេត្តតាកែវយើងនេះនឹងជួបនេះជួបពីអង្គជាមួយព្រះអង្គចាស់គ្រូភិនវុធីកាលពីដំបូងឡើយថាសម្ដែងធម៌ទេសនាតែលោកវត្តភ្នំយីសូបណ្ឌញាតិញោមចាស់ប៉ុនហ្នឹងក៏មិនសូវសប្បាយចិត្តដែរឬសូថាបានលោកតែមួយអង្គព្រោះចង់បានខ្លាំងជាងគេនោះគឺព្រះអង្គគ្រូភិនវុធីព្រោះលោកនៅទីនេះរាប់ឆ្នាំនឹងនៅកាលពីក្មេងអាយុប្រមាណជា10ឆ្នាំជាងជិត20ឆ្នាំនឹងនៅតាំងពីមិនទាន់ពេញកំឡោះឥឡូវដល់ហៀកំឡោះហើយនៅតែជួបលោកមួយសាទៀតញាតិញោមនឹងព្រះអង្គធ្លាប់រៀនធ្លាប់មករៀននៅវត្តអីវត្តបន្ទាយត្រាវអញ្ចឹងហ៎វត្តបន្ទាយត្រាវហ្នឹងនៅខាងលិចយើងនេះណាវត្តបន្ទាយត្រាវហ្នឹងបួសចង់ងាប់ទៅវិញមិនដែលស្គាល់ទេញាតិញោមអត់ដែលបានចូលវត្តហ្នឹងសំបីតែម្ដងដែលស្គាល់សុទ្ធឮសូរតែឈ្មោះឃើញតែខ្លោងទ្វារគេដាក់វត្តបន្ទាយត្រាវបន្ទាយត្រាវប៉ុន្តែវត្តហ្នឹងបែរសង្ស័យវត្តស៊ីត្រាវមិនដឹងអាបន្ទាយត្រាវអាកន្លែងទាយដាំត្រាវចឹងយល់ទេហើយមួយទៀតវត្តស៊ីត្រាវមកនិយាយលេងទេតែគ្រាន់ថាវាអត់ដែលស្គាល់ហើយថ្ងៃនេះបានជួបញាតិញោមច្រើននឹងនៅខាងភូមិឱភាសੰធ្លាប់ទៅទេសនាពីម្សិលមិញទៅទេសជាមួយព្រះអង្គចាស់គ្រូនៅខាងទឹកដីខេត្តព្រៃវែងទៅទេសនៅខាងព្រៃវែងទៅញាតិញោមច្រើនញាតិញោមច្រើនតែដល់ពេលមកខាងស្រុកបាទីយើងនេះក៏មិនតិចដែរប្រមូលគ្នាមកអស់ហើយនឹងមកគ្រប់ភូមិអស់ញាតិញោមតាយាយទាំងអស់គ្នានឹងមកច្រើនកន្លែងតែគ្រាន់ថាតានៅស្រុកនេះយាយនៅស្រុកនេះញញឹមដាក់លោកហ្នឹងរឿងរើសមុខលោកដែរណាញាតិញោមបើឃើញព្រះអង្គភិនវុធីទៅរឿងញញឹមយ៉ាងស្រស់តែដល់លោកនំសូមិនមែនមិនដែលស្គាល់ណាស្គាល់ទៅ ញាតិញោមខ្លះស្គាល់តែគ្រាន់តែគាត់មិនស្ដីរកគាត់ស្ដីរកតែលោកមួយអង្គយ៉ាងធំហ្នឹងឯងចេះដើរតាមក្រោយគេទៅត្រុកមកបើគេញែកផ្លូវចូលទៅបើគេមិនញែកផ្លូវវាកេះដូចនេះញាតិញោមកេះដូចកេះខ្លាឃ្មុំញោមវាកំពុងឲ្យយកឃ្មុំទៅកេះទៅវាហុចឲ្យយើងស៊ីហើយបើអត់កេះបែបមិនឲ្យស៊ីប៉ុន្តែញោមអាត្មាស្គាល់ច្បាស់អ្នកញោមស្រីគាត់មិនដែលចោលភ្នំសូទេមួយឆ្នាំគាត់ទៅម្ដងពីរដងគាត់ទៅរហូតហើយទៅនឹងមិនមែនទៅអត់ប្រយោជន៍ទេទៅយកចង្ហាន់ទៅប្រគេនលោកយកបច្ច័យយកទៅប្រគេនលោកកសាងនៅភ្នំសូហើយញាតិញោមក្រៅពីហ្នឹងក៏ញាតិញោមទៅដែរប៉ុន្តែភ្នំសូមិនសូវទៅញឹកដូចប្រាសាទនាងខ្មៅព្រោះភ្នំសូលោកមិនសូវចេះឆាន់បាយប្រហែលចឹងយូរយូរគេទៅម្ដងទៅមែនទេញាតិញោមយូរយូរទៅម្ដងហើយថ្ងៃនេះមកក៏លេខមើលទៅម្ចាស់ដើមបុណ្យដូចម្ចាស់ដើមបុណ្យម្សិលមិញដែរដូចគ្នាដែរប៉ុន្តែខាងនេះស្អាតជាងម្សិលមិញបន្តិចហើយទៅព្រៃវែងម្សិលមិញខ្សែកមកទោះពាក់សឹងបាក់កមាសគាត់ធំហ៎តែដល់ពេលមកបាទីភូមិអោភាសាំងមិនអន់របស់គាត់ដែរមានគ្រប់ដៃមានគ្រប់កអញ្ចឹងប្រពន្ធបងប្រុសសិស្សកំណត់កើតទាំងអស់មែនទេញោមដាក់មកសល់អត់មានទៅណាតណីទេដាក់មកហ្នឹងគឺទុកសម្រាប់នៅក្រុមគ្រួសារកូនចៅនិងញាតិញោមបានស្ដាប់ព្រះអង្គមហាថៃគ្រូសំដែងពីខាងដើមច្រើនចំណុចសម្រាប់ឲ្យពុទ្ធបរិស័ទទាំងអស់គ្នាហ្នឹងយើងស្ដាប់ហើយពិចារណាគិតយកមកទុកក្នុងចិត្តនិងដើម្បីកែច្នៃធ្វើយ៉ាងម៉េចថែរក្សាឲ្យតម្លៃជីវិតរបស់ខ្លួនឯងនឹងឲ្យត្រឹមត្រូវសម្រាប់អ្នកដែលកើតមកជាមនុស្សនិងកើតមកជាមនុស្សហើយកើតមកជាអ្នកកាន់នៅពុទ្ធសាសនានឹងទៅទៀតហើយជាពិសេសដូចថ្ងៃនេះញាតិញោមសម័យដើមទៀនប្រធាននៃអ្នកប្រព្រឹត្តកម្មវិធីបុណ្យចំណុចពិសេសគឺគាត់ធ្វើបុណ្យសម្រាប់ឧទ្ទិសជូនដល់អ្នកស្លាប់មែនទេញាតិញោមនឹងឧទ្ទិសជូនទៅដល់អ្នកស្លាប់ញាតិញោមមើលខាងក្រោយលោកនេះទីកន្លែងដែលតម្កល់សរីរិកធាតុឬក៏ធាតុលោកអ្នកដែលមានគុណនឹងយើងដាក់ឲ្យវាសមគួរឲ្យវាសមតម្លៃមានគុណរបស់យើងណាញាតិញោមមិនមែនថាគាត់ស្លាប់ទៅហើយធាតុមកក្តាប់ពីក្តាប់អីយើងចេះតែយកដាក់កន្លែងនេះដាក់កន្លែងនោះអីមិនទេញាតិញោមដែលញោមពិចារណាគិតថាអ្វីដែលយើងមានសពថ្ងៃអ្វីដែលយើងបានសពថ្ងៃគឺបានចេញមកពីគាត់បើគាត់នៅរស់យើងចិញ្ចឹមគាត់ទៅមើលការខុសត្រូវគ្រប់គ្រងបីបាច់ថែរក្សាគាត់ដែលគាត់ក្លាយទៅជាមនុស្សចាស់ក្លាយទៅជាមនុស្សជរាដែលធ្វើអីលែងកើតគឺកូនចៅនឹងអ្នកចិញ្ចឹមបីបាច់ថែរក្សាតែដល់ពេលគាត់ស្លាប់ទៅហើយក៏យើងនៅតែស្រឡាញ់នៅតែឲ្យតម្លៃនៅតែគោរពគុណរបស់គាត់ដែរពីព្រោះអ្វីដែលយើងបានកើតចេញពីគាត់ទាំងអស់និងកើតចេញពីម៉ែឪនឹងទាំងអស់អ្វីដែលយើងមានហ្នឹងណាញោមកូនយើងកុំគិតថាទោះបីជាអត់ម៉ែក៏ខ្ញុំរស់បានមិនមែនទេអាពាក្យហ្នឹងយើងនិយាយបានតែគ្រាន់តែយើងត្រូវគិតពីមុនមកនោះអ្វីដែលមានសពថ្ងៃនេះគឺកើតចេញពីសាច់ឈាមស្រស់របស់គាត់ដែលគាត់សុខចិត្តលះបង់អ្វីគ្រប់សពបែបយ៉ាងដើម្បីឲ្យកូនមានកំណើតដើម្បីឲ្យកូនកើតមកហ្នឹងឲ្យវាសមរម្យនឹងគេមិនឲ្យអន់មិនឲ្យថោកទេឲ្យវាថ្លៃដូចគេដូចឯងឲ្យកូនបានសិក្សារៀនសូត្រនៅចំណេះវិជ្ជាគ្រប់សពបែបយ៉ាងសម្រាប់ជាជីវិតបច្ចុប្បន្នហ្នឹងវាសុខដែលយើងមានបញ្ញាយើងមានចំណេះដឹងទៅជីវិតរបស់យើងក្នុងបច្ចុប្បន្នហ្នឹងយើងអាចប្រព្រឹត្តទៅជាសុខបានហើយអាហ្នឹងចម្រើនពរញាតិញោមថាយើងធ្វើពិធីបុណ្យនេះហើយធ្វើល្អឲ្យបានច្រើនទៅញាតិញោមជីវិតមនុស្សយើងនេះគឺមិនអាចនៅយូរតទៅទៀតបានទេញាតិញោមសុទ្ធតែចង់រស់ទាំងអស់ហ្នឹងមានពីណាចង់ស្លាប់ទេមុខហ្នឹងនោះសំបីលោកភ្នំសូហ្នឹងក៏អត់ទាន់ចង់ទៅដែរចង់ទៅរស់ឲ្យយូរហ្នឹងរស់បាន80ឆ្នាំ90ឆ្នាំ100ឆ្នាំមកបែបរស់មិនបានព្រោះមិនមែនជារបស់យើងមែនទេញាតិញោមមិនមែនជារបស់យើងគេណា រូបរាងកាយដែលកើតមកនេះគ្រាន់តែជាការសន្មត់ដាក់ឈ្មោះឲ្យតែស្រួលហៅគ្នាទៅវិញទៅមកហ្នឹងតាដូចព្រះអង្គគ្រូពនាមភិនវុធីយើងចំណាំតែមុខហ្នឹងរាងហ្នឹងគឺព្រះអង្គគ្រូភិនវុធីដល់ពេលលោកភ្នំសូមុខហ្នឹងរាងហ្នឹងលោកភ្នំសូចំណាំគ្រាន់តែឲ្យចំណាំស្រួលហៅកុំឲ្យភ្លេចតែដល់ពេលទីបំផុតទៅរូបរាងកាយរបស់យើងគ្រប់គ្នានេះត្រូវមានការបែកធ្លាយទៅវិញទៅមកជារឿងធម្មតាហើយបើយើងដឹងថាកើតមកហើយវាត្រូវបែកធ្លាយវាត្រូវវិនាសត្រូវអន្តរាយធ្វើល្អឲ្យបានច្រើនទៅដូចញោមអោភាសាំងធ្វើល្អឲ្យច្រើនឱកាសនៃការសំបុណ្យនេះគឺកំណើតមនុស្សនឹងឯងដែលអាចធ្វើបុណ្យបានច្រើនទៅកើតទេវតាកើតឋានទឹកអីទីកន្លែងទឹកអីមានស្អីត្រូវធ្វើបុណ្យកើតមានឋានមនុស្សនឹងឯងជាទីកន្លែងដែលយើងត្រូវសន្សំបារមីសម្រាប់ធ្វើបុណ្យធ្វើកុសលនឹងឲ្យកើតទៅជាសេចក្តីសុខដល់យើងគ្រប់គ្នានឹងឯងព្រះដ៏មាននុភាពព្រះអង្គលោកសម្ដែងពន្យល់សម្រាប់ឲ្យញាតិញោមស្រួលធ្វើឲ្យស្រួលប្រព្រឹត្តនៅក្នុងពេលបច្ចុប្បន្ននេះព្រះអង្គលោកសម្ដែងនៅក្នុងបិដកពួកធម៌4ព្រះអង្គលោកសម្ដែងនៅក្នុងបិដកពួកធម៌4ហ្នឹងព្រះអង្គលោកសម្ដែងអំពីអ្នកមានគ្រួសារញាតិញោមយល់ពាក្យថាអ្នកមានគ្រួសារទេយើងរាល់ថ្ងៃសុទ្ធតែមានគ្រួសារមានបងប្អូនកូនចៅរស់នៅក្នុងពូជពងវងតកូលរៀងៗខ្លួនដែលកើតមកហ្នឹងញោមដោយព្រះអង្គគ្រូភិនវុធីតកូលរបស់លោកក្រុមគ្រួសារបងប្អូនញាតិមិត្តរបស់លោកអកខាងតកូលគ្រូភិនវុធីទៅហើយអាត្មាភ្នំសូទៅញោមនៅអោភាសាំងទៅតែព្រះដ៏មានភាពអង្គលោកសម្ដែងអំពីធម៌អ្នកដែលមានគ្រួសារមាន4យ៉ាងបើញោមមាន4យ៉ាងហ្នឹងហើយសេចក្តីសុខកើតមានគ្រប់ពេលទាំងអស់គ្រប់ខណៈទាំងអស់ណាញោមកើតមានគ្រប់គ្នាទាំងអស់ឲ្យតែញោមមានធម៌4យ៉ាងហ្នឹងត្រង់ចំណុចទី1ព្រះអង្គលោកសម្ដែងអំពីខន្តីនេះគឺការអត់ធន់ធ្វើចិត្តធ្វើកាយរបស់ខ្លួនឯងហ្នឹងឲ្យវាស្ងប់ឲ្យវារងាប់នេះជាតបធម៌មួយដ៏ឧត្តមបំផុតលើនេះញាតិញោមជាធម៌មួយដ៏ឧត្តមបំផុតដែលព្រះអង្គលោកសម្ដែងអំពីណដ្ឋិខន្តិសមੰសុខੰពុំមានសេចក្តីសុខឯណាឲ្យស្មើទៅជាមួយនឹងខន្តីធម៌គឺអត់មានទេមនុស្សដែលមិនចេះខឹងកើតទុកទេញាតិញោមខឹងអត់ដែលខឹងកើតទុកទេអត់ខឹងចង់ណែឯងជេរខ្ញុំអានេះជាការជេររបស់ណែឯងប្រមាថទេទៀតរបស់ណែឯងមកលើខ្ញុំក៏ពិតមែនតែខ្ញុំគិតថាខ្លួនខ្ញុំនេះបើជេរខ្ញុំណែឯងដែលទទួលផលបាបអំពីការជេរខ្ញុំទេមើងងាយខ្ញុំបន្ទុះសារាយជាមួយខ្ញុំនឹងទេចឹងដល់ឲ្យយើងអស់គ្នានឹងត្រូវមានធម៌ខន្តីនឹងដាក់នៅក្នុងខ្លួនកុំក្រោធណាញាតិញោមញោមអោភាសាំងកុំគេប៉ះបន្តិចមិនបានណាញាតិញោមខ្លះប៉ះបន្តិចអត់បានទេនិយាយពីខឹងអូពូជអញតែប៉ះសប្អើលញាតិញោមដែលឮពាក្យហ្នឹងឯងពូជអញកុំមកប៉ះតែប៉ះសប្អើលហើយវាអត់មានគ្រាន់បើទេញាតិញោមហើយញាតិញោមដែលឃើញមនុស្សខឹងដូចខ្មោចចូលអញ្ចឹងដូចបីសាចញ័រទៅទ្រិចទៅទ្រើកឲ្យចង់វាយគេចង់បញ្ចោគេហើយញាតិញោមបើយើងតែក្មេងវាខឹងអាហ្នឹងប្រាប់វាមិនងាយស្ដាប់តែបើញោមចាស់ហើយកុំទៅធ្វើរឿងអស់ហ្នឹងទៀតញោមអោភាសាំងចាស់ឲ្យទ្រាំទៅសក់សសក់ស្កៅថ្មិញបាក់ចិត្តអស់ចិត្តដល់ម៉ោងត្រូវដុតចិត្តដល់ម៉ោងត្រូវកប់ហើយទៅនៅខឹងនៅជីបចោនៅតវ៉ាអីចង់ឈ្នះចង់ចាញ់វាគ្មានបានអីមកវិញទេញាតិញោមជឿអញ្ចឹងហ៎អត់មានបានអីទេទីបំផុតទៅវាទៅជាខ្លួនឯងហ្នឹងគេស្អប់គេខ្ពើមនិងគេស្អប់គេខ្ពើមអ្នកដែលមានធម៌គេឲ្យហ៊ានទៅចិត្តទេអ្នកហ្នឹងអញ្ចឹងដូចញោមអ្នកញោមសីលវតីអាត្មាជួបប្រហែលសាជួបនៅមឿងកចិនដូចជា2 3ដងហើយធ្លាប់ជួបដែរញោមហ៎ណាញោមសីលវតីគាត់ចេះសូត្រធម៌ចេះអីគ្រប់សពបែបយ៉ាងអស់ស្អាតមួយយ៉ាងម្នាក់អ្នកបួសស្អាតមួយយ៉ាងទៅតែគាត់អ្នកបួសស្អាតល្អជាងអ្នកដែលអត់បួសមែនទេញោមអ្នកបួសស្អាតមួយយ៉ាងស្អាតរបៀបម៉េចស្អាតត្រង់ថាមិនងាយខឹងហើយធ្វើអ្វីគឺត្រូវចេះគិតវែងឆ្ងាយដូចចៅអធិការវត្តចឹងបើយើងនិយាយពីរឿងទួតនីតិចៅអធិការវត្តមាន21ចំណុចតែអាត្មាមិននិយាយច្រើនទេទួនាទីចៅអធិការវត្តត្រូវធ្វើខ្លួនឯងឲ្យក្លាយទៅជាមនុស្សដែលគេគោរពយើងមេគេណាញោមយើងមេគេហើយយើងចេះចែករំលែក ចេះអប់រំភិក្ខុសង្ឃទាំងឡាយដែលនៅក្នុងអារាមរបស់ខ្លួនឯងរៀបចំវត្តឲ្យវាមានសណ្ដាប់ធ្នាប់ល្អត្រឹមត្រូវអនាម័យល្អស្អាតទៅអាហ្នឹងរឿងចៅអធិការវត្តបើរឿងចៅអធិការវត្តអាត្មានិយាយតិចចុះប្រសុំទោសព្រះអង្គគ្រូគ្រប់អង្គខ្ញុំមិនកណាមិនថាព្រះអង្គទេតែគាត់អានេះជាការស្នើសុំមនុស្សមួយចំនួនតូចដែលគាត់និយាយហើយគាត់និយាយហ្នឹងគាត់និយាយនៅចិត្តផ្ទះគាត់ចិត្តវត្តគាត់ទេតែអាត្មារទេគៀនវត្តដែលគាត់នៅហ្នឹងអាត្មាហ៊ានទេបើខ្លាចលោកវត្តហ្នឹងវាយខ្លាចចេញមកវារួចចាអាត្មាមកទេសនៅម្ដុំនេះទៅប្រវត្តិគេនោះធំវត្តធំទៅឃើញសុទ្ធតែចេតដីឃើញអីពេញទឹកពេញដីហើយដល់គាត់អាហ្នឹងជារឿងបុគ្គលគាត់មិនដឹងខឹងលោកណាដែលគាត់និយាយដើមលោកប្រាប់តែមនុស្សហ្នឹងអត់ល្អទេកុំធ្វើតាមគាត់អីមែនទេញាតិញោមតែគាត់អាត្មាចង់និយាយថាធម្មតារឿងលោកសង្ឃក្នុងវត្តលោកសង្ឃញាតិញោមនៅឲ្យស្ងៀមទៅកុំយកមាត់ទៅហូបត្រាវច្រើនពេកប្រយ័ត្នអាមាស់មាត់អញញោមរឿងលោកសង្ឃនៅក្នុងវត្តលោកធ្វើអីមានបញ្ហាជារឿងរបស់លោកលោកដោះស្រាយខ្លួនលោកគ្នារបស់លោកទៅញោមមិនបាច់ខ្វល់ទេចាំតែថ្ងៃសិលទៅវត្តទៅយូរបាយមកស្រាក់ទៅសុំសិល5សុំសិល8សុំសិល10ទៅកុំឲ្យកុំមានឈ្មោះតែទៅសុំសិលបើនិយាយដើមគេអត់មកឈប់អ្នកសុំសិលដល់ពេលលោកទេសនាថាទៅតាំងទៅឯងស្អប់ខ្ពើមលោកនំសូហ្នឹងមើលខ្លួនឯងវាចឹងមែនយល់មែនទេខ្ញុំសុំសិល8 10ឆ្នាំហ្នឹងហើយបើដាក់គូតណាអាមាស់គូតហ្នឹងដាក់គូតណានិយាយដើមអត់រឹសមុខអីសិនអ្នកសុំសិលវាអត់ចេះខ្មាស់គេមែនទេញោមអោភាសាំងអត់ចេះខ្មាស់គេសុំសិលដល់ស្ងប់ស្ងាត់ងាប់ខន្តីអត់ទ្រាំគ្រប់សពបែបយ៉ាងទាំងអស់អាហ្នឹងមិនអ្នកសុំសិលកុំមកប៉ះបន្តិចខ្ញើកប៉ះបន្តិចខ្ញើកសអួតឯងអ្នកសុំសិលហើយញោមបែបចុកជើងឯបត់ជើងយូរចុកជើងហើយនិយាយពីដាក់ម្ចាស់ដើមបុណ្យនេះដាក់មួយឈុតនេះមកមួយធីមនេះមកគ្រប់ហ្មងស្គាល់ធីមទេមួយធីមគេមកហ្នឹងសពុតគេម៉ូតដូចគ្នាចឹងហើយអាវដូចគ្នាចឹងហើយមាសដូចគ្នាចឹងមាសមែនទេញោមហើយដល់អញ្ចឹងនោះស្អាតរបស់គាត់មើលទៅស្អាតមែនថាមិនហើយមិនស្រួលហ្នឹងប្តីលួចទៅសើជប៉ុនអញទៅធ្វើខ្លួនអញ្ចឹងមិនដឹងថាស្អាតទេហើយជួនកាលស្អាតណាស់បើគ្នាថ្ងៃនៅផ្ទះដាំបាយផងស្លផងពេញទឹកពេញដីគក់កៅអៅពេញទឹកពេញដីមានពេលណាទៅធ្វើខ្លួនហើយផងក្លិនស្អេះផងស្អាតផងដល់ពេលដើរចិត្តតាំងប្រពន្ធអញដូចអាក្រក់ដល់ឥឡូវអីមកអាក្រក់បើបំរើគេអត់ម៉ោងឈប់ញោមបាទដល់ថ្ងៃបុណ្យនេះស្អាតដូចទីបដាទៅចុះមកឋានលើដាក់មួយឈុតនឹងមកប្លែកខុសពីគេមកញោមមកមិនបញ្ជូទេអានេះវាចឹងមែនណាមែនទេញាតិញោមធ្វើម្ចាស់ដើមបុណ្យឲ្យវាទំនងតិចណាលេងម្ចាស់ដើមបុណ្យស្លៀកខោខ្លីមកហ្នឹងពាក់អាវកលេសខេះមកមិនសមម្ចាស់ដើមបុណ្យដែរធ្វើដូចញោមចឹងមកធ្វើបុណ្យម្ដងដាក់អស់ដៃមកប្រមូលចេញឲ្យអស់មកមាសមានម៉ានជីមានម៉ានឡឹងម៉ូលចេញអស់មកមានផ្លាកទីនអាទឹក7ទឹកម៉ានហ្នឹងយកមកអស់មកមែនទេញោមមកហឹងមកគាត់ដែរកើតមកជាមនុស្សពេលខ្លះធ្វើខ្លួនឯងឲ្យវាសប្បាយខ្លះទៅកុំអង្គុយតែកើតទុកអ្នកខ្លះអង្គុយតែកើតទុកអង្គុយតែគុំគួនអង្គុយតែប្រមូលអង្គុយតែរិះគន់ចេះរិះគន់គេចោះគ្រប់សពបែបយ៉ាងអាហ្នឹងអត់ល្អទេណាញោមឮហ៎អឺញោមអាហ្នឹងទី1ព្រោះថ្ងៃហ្នឹងព្រះអង្គគ្រូលោកថាមិនឲ្យទេសយូរទេលោកឲ្យទេសតែបន្តិចបានហើយព្រោះថ្ងៃនេះជាប់ជួបប្រេនរបស់លោកមកពី USA បើយើងនិយាយថាមកពីអាមេរិកមកពីព្រះអង្គណាត់ជួបនៅវត្តប្រាសាទនាងខ្មៅណាត់ជួបឮនិយាយទូរស័ព្ទលើឡានបាញ់មិញហើយលោកនិយាយលោកងាកមកក្រោយណាកុំទេសយូរពេកទេសបន្តិចបានហើយអាត្មាមកតបានកាន់មីក្រូដូចអត់ចង់ឈប់ហ្មងវាមិនមែនថានេះចង់អាទេសហ្មងហើយណាមួយមកដល់កន្លែងនេះញាតិញោមច្រើនចេះទៀតហើយអង្គុយឲ្យញឹមចេះទៀតនិយាយចង់អាទេសញាតិញោមមែនទេសប្បាយចិត្តណាខ្លាចតែញាតិញោមធ្វើមុខកញ្ញៅអីមិនមកដាក់លោកតែអត់ទេតែមកថ្ងៃនេះស្អាតទាំងអស់ស្អាតតាមសេរីអូអាយុ20ស្អាតតាម20ម្ដុំគ្នាគេទៅអា9 10តាម9 10 ដល់ទៅពេលអាយុ50ជាងសេរីខ្ញុំ50ជាងគាត់មកដុំគ្នាគាត់មក7ជាង7ជាងមក8ជាង8ជាងមកញោមមែនទេគាត់អង្គុយតាមម៉ូតរបស់គាត់ទេតាតាមអាយុរបស់គាត់ទេតាអត់មានទៅអង្គុយគៀនគេក្មេងៗទេអាគៀនគេចាស់ទេញោមក្មេងៗគេប្រមូលគ្នាគេមកដុំគ្នាគេមកអាហ្នឹងមួយយ៉ាងរបស់គេហើយធ្វើប៉ុននេះវាមិនងាយបានធ្វើទេហើយមិនងាយបានជួបជុំដល់ថ្នាក់ហ្នឹងទេណាញោមមែនទេញោមងាយបានជួបជុំទេហើយបើធ្វើប៉ុនសាក្រោយបើចង់មុនព្រះអង្គគ្រូផិនទីទេនឹងបានទេអត់វាមានចំណុចច្រើនជួនកាលទៅបួសអស់និស័យទៅសាច់បាត់ក៏មានវាអត់ទៀងព្រះអង្គគ្រូគ្រប់អង្គក៏អត់ទៀងដែរកំដេតែព្រះអង្គគ្រូចាស់ទៅហើយលោកមិនទៅសឹកអីទេយើងនិយាយថ្ងៃហ្នឹងថាយើងអត់សឹកតែកាលតែពេលវេលាវាអត់អាចកំណត់បានទេញោមជួនកាលអត់ទេសឹកនៅបួសមិនបានអាមាស់ចពោចេះអាមាស់ចពោសឹកបាត់ញោមមែនទេអាត្មាឃើញតានោះគាត់ការប្រពន្ធដូចជាអាយុជាង20ឃើញគេបង្ហោះ Facebook ហើយមានញាតិញោមខ្លះក៏និយាយខំប្រឹងរងាប់អីបើចាស់ខំប្រឹងទៅយករងាប់អីងាប់ឡើយហើយចានៅរឿងរបស់គេដែរឯងក៏ចេះម៉េចបើឯងអត់មានអីមកខំប្រឹងមកទ្រឹស្មោគេម៉េចហើយបើគេព្រមយកគ្នាគេស្រឡាញ់គ្នាទៅធ្វើម៉េចញោមអើបើថាយកឲ្យជាប់គុកអាហ្នឹងមិនដឹងទេបើគេស្ម័គ្រស្មោះស្មើស្ម័គ្រចិត្តជាមួយគ្នាឯតាហើយដល់ពេលគេយកគេការគេបង្ហោះ Facebook ក៏តាំងរិះគន់គេចេះរិះគន់គេចុះប៉ុន្តែមនុស្សដែលរិះគន់គេនឹងអត់ប្រយោជន៍ទេមនុស្សហ្នឹងថ្ងៃចាក់ទៅកតុយលេងយៈដើមគេហ្នឹងមែនទេញោមចាក់តាកតុយលេងយៈដើមគេហ្នឹងចាក់មិនដែលត្រូវខំប្រឹងចាក់អស់ចិត្ត10លានចាក់ត្រូវ300ម្ដងល្បីពេញភូមិអោភាសាំងមែនទេលោកចាចាក់និយាយពីចាញ់អើយចាញ់ដល់ពេលត្រូវអាន500ម្ដងអា2លេខអាសូទៀន3លេខហ្នឹងថាល្បីអូយនិយាយនោះត្រូវឆ្នោតអញឃើញទំទិញឡានទំទិញម៉ូតូមានណាទិញយូរហើយណាអាបើថាបើឆ្នោតនៅអាមេរិកតែ2ដុល្លារទេឈ្នះបានដល់ថ្នាក់វ៉ាន់លានដុល្លារនោះមួយអាទិត្យគេចាក់ម្ដងលឺញោមមួយអាទិត្យគេចាក់បានម្ដងអាទិត្យគេចាក់បានម្ដងបាទអាត្មាមិនដែលបានទៅទេអង្គគ្រូធ្លាប់ទៅគាត់អាត្មាដឹងច្រើនអាមេរិកអាត្មាដឹងច្រើនណាចាក់តែបានទៅឯងសម្ភាសអត់ដែលជាប់មិនសម្ភាសគ្រាន់តែពួកទូតឃើញហ្នឹងកវីក្បាលហ្មងអានេះស្មើពាក្យ Norway Norway គ្រាន់តែឃើញអត់ឲ្យទៅហ្មងមិនដឹងស្អប់អីរឿងអាមេរិកហ្នឹងដូចឆ្ងល់ដែរហើយបើអង្គគ្រូភិនវុធីគេឲ្យទៅប៉ិនសង្ស័យអាត្មានេះវាអត់គ្រប់លក្ខណៈជាមនុស្សហ៎មែនទេញោមកពស់ក៏វាអត់គ្រប់កម្ពស់បាន1.58ម៉ែត្រហើយគីឡូបាន56គីឡូអាហ្នឹងនៅលោកនៅមានអីឆាន់ត្រឹមត្រូវផងចំមសឹកទៅវិញឧទាហរណ៍មានប្រពន្ធអីងាប់ដឹងបានប៉ុន្មានគីឡូហើយបានប្រពន្ធរៀនស្លូតដូចញោមនៅអោភាសាំងមិនអីទេបាសដូចនៅភូមិពហូតភូមិព្រះអង្គគ្រួនងាប់អត់រស់ចំទៅធ្វើសំណង់ធ្វើអីងាប់ហើយសឹកទៅវិញវាធ្វើសន្តិសុខដាក់ CV សុំគេធ្វើសន្តិសុខមុខរោងចក្រហ្មងបាច់ទៅធ្វើអីទេហើយចង់អាណានិយាយដើមនិយាយលោកណាងទឹកណាងអង្គុយជក់បរិយធ្វើមិនដឹងនិយាយដើមមកយះមាត់ទេនិយាយអានៅលោកផ្សេងសឹកទៅផ្សេងធ្វើមើលយើងវាអស់ប៉ុនយល់មែនទេអាណាទៅមើលឃើញហើយញាតិញោមពិបាកចេះអ្នកបួសវាពិបាកអញ្ចេះសឹកទៅវិញក្រក៏គេដៀលសឹកទៅវិញមានក៏គេដៀលញោមជឿអញ្ចឹងទេអើយយកលុយវត្តអញដឹងអាហ្នឹងសឹកទៅវិញយើងមានណាយើងមានកំណត់ធ្វើផ្ទះធ្វើសម្បែងឲ្យញោមនៅលុយវត្តហើយដល់ពេលសឹកទៅក្រខ្មេះគ្មានកំណើតទេពួកអាហ្នឹងអញដឹងសឹកទៅវិញពូជវាតែចឹងនោះអានោះក៏ចឹងដែរគេដៀលចឹងហ្មងហើយចឹងបើញ៉ៃញ៉ៃបួសកុំសឹកងាប់លោកនឹងហ្មងស្អប់អោម៉ាយកំមុំខ្លះអត់ច្រឡះកំមុំខ្លះត្រូវគូមួយលោកភ្នំសូដល់លោកភ្នំសូអត់សឹកងាប់ឲ្យច្រឡះទៅអត់ឲ្យញញអញសឹកស្អប់វាអត់ចេះត្រូវមិនខុសហូតមែនទេញោមខុសរហូតអាបួសទៅរៀនទៅសូត្រទៅគេនិយាយអើយទៅរៀនអីរៀនឲ្យចប់នៅវត្តហ្នឹងចេះពេកហើយអាដល់ទៅរៀនមកវិញចេះទៅចូលដឹកនាំនៅក្នុងវត្តអីទៅចង់ លើកធ្វើជាចៅអធិការទៅញោមខ្លះខូចអត់ឲ្យធ្វើពួកចេះជាងគាត់ញោមមែនទេចេះជាងគាត់ហើយដូចភ្នំសូអាត្មានិយាយត្រង់អាត្មាធ្វើជាគីភ្នំសូអត់មានខ្លាចអរវល់យកណានិយាយចឹងហ្មងនិយាយថាម៉ាក់វត្តរបស់លោកហើយអាត្មាគ្រប់គ្រងទាំងអស់អត់មានអីត្រូវពិបាកណាព្រោះអាត្មាចេញលុយទាំងអស់ស្អីក៏អាត្មាចេញលុយដែរអត់មានអីមកវល់ទេញាតិញោមលឺហ៎ការរស់នៅការចង្ហាន់ឆាន់ចុកអីអាពាតអីជួយចេញលុយលោករៀនសូត្រអីចេញលុយឲ្យទាំងអស់ហ្នឹងមានអីទៅពិបាកអាហ្នឹងបានម៉ែឲ្យគេត្រឹមត្រូវមែនទេញោមបានម៉ែឲ្យខ្លះមិនចង់ថាបកើតកូនបាន2 3នាក់លែងគ្នាចោលយកដាក់វត្តមែនតែមានតែញោមមែនទេស្រឡាញ់គ្នាកូនអូ2 3គេស្មោះស្ម័គ្រគេត្រូវគ្នាដល់ពេលឆ្លោះគ្នាបើមនុស្សប្រុសខ្លះខូចដកតាលោកនំសូមួយចេញមនុស្សប្រុសខ្លះខូចមែនទេញោមមែនទេប្រពន្ធមានមួយមិនស្ងប់ទេជួនកាល3 4ប្រពន្ធនោះហើយរាល់ថ្ងៃឃើញឆ្លោះគ្នាហើយឆ្លោះគ្នាអាបរោះតាម Facebook ហ្នឹងទេតាមតន់អត់យល់ដល់អញ្ចឹងវាមិនដឹងមែនអាហ្នឹងចាំមើលសឹកទៅវិញតែមិនដឹងនៅបួសវាអត់តន់យល់អារឿងសង្គមខាងក្រៅហ្នឹងញាតិញោមមែនទេហើយញាតិញោមមួយថ្ងៃមានប្តីមានប្រពន្ធអីល្អទេមិនអីទេនេះសប្តីញោមហ៎សប្តីសកូនគាត់ណាប្តីញោមដឹងមួយណាទេមានអីប្តីគាត់ស្អាតសឹងអីហ្នឹងអាញឹមស្រស់ហើយបងប្រុសនេះខ្មៅមែនបើខ្មៅគុណណាមើលឲ្យយូរអត់ដឹងស្អាតមើលផ្លែតអត់ដឹងស្អាតទេដូចលោកភ្នំសូមើលផ្លែតអត់ដឹងស្អាតដល់មើលឲ្យយូរមិនដឹងថាអត់ស្អាតអាត្មាមានញោមនៅអាមេរិកមើលបញ្ជោងាប់ជួចាញ់បោកគេហ្មងគាត់បញ្ជោលកូនស្អាតណាតិចផ្ញើលុយមក200 300បញ្ជោយើងអត់ឲ្យយើងសឹកហ៎អាត្មាតែចាំមើលបោកយាយនឹងចេញម្ដងញោមបោកញោមនឹងចេញម្ដងគាត់បោកយើងយូរឆ្នាំហើយបោកហ្នឹងមិនមែនបោកទេញោមតិចលុះសូញោមផ្ញើលុយមកអាត្មាញោមក្មេងនេះចំណាស់ញោមហ៎នេះព្រះអង្គគ្រូស្គាល់បែរសង្ស័យលោកធុញអាត្មានិយាយយូរពេកម៉ោង4:26ទី1ខន្តីអត់ធន់ណាញាតិញោមលឺហ៎ចេះទ្រាំធ្វើស្អីក៏ដោយកុំចេះតែខឹងផ្ដេសផ្ដាស់ច្រើនពេកទី2អប់រំទូនមានខ្លួនឯងហ្នឹងឲ្យរឿយនៅខ្លួនឯងហ្នឹងត្រូវអប់រំខ្លួនឯងឲ្យរឿយទូនមានខ្លួនឯងឲ្យរឿយតែខ្លួនឯងឲ្យថ្ងៃនេះជាស្អីហ៎ញាតិញោមឥឡូវឧទាហរណ៍ថាខ្លួនញោមជាគ្រូបរិញ្ញាមិនញោមគិតតែដើរផឹកស៊ីអាឡូអាឡាពេញទឹកពេញដីស្រុកភូមិវាសមដែរញោមគ្រូបរិញ្ញាអប់រំគេណាអត់ដូចលោកសង្ឃអ្នកបួសហើយមិនគិតតែដើរអញញ៉ៃពេញទឹកពេញដីទៅដូចប្រសក់ដែរឲ្យចេះមើលខ្លួនឯងហើយញាតិញោមចាស់ហើយចេះបដៅខ្លួនឯងផងបើឲ្យអាត្មាបដៅញាតិញោមស្ដាប់ទេមុខហ្នឹងនោះមែនទេញាតិញោមមានតែខ្លួនញោមហ្នឹងទេដែលញោមបដៅខ្លួនឯងបានអីអញកាលមុនដូចខឹងច្រើនឈប់អញឈប់ហើយអេអញឥឡូវចាស់ហើយអត់មានតន់មានសិលមានទៀនអីសោះបងទៀនតែមិនធ្វើយកខ្លួនឯងទៅធ្វើអារឿងហ្នឹងទៅព្រោះយើងហ្នឹងទីពឹងខ្លួនយើងដល់ពេលយើងស្លាប់ទៅគ្មានពីណាខ្ចប់អង្គឲ្យយើងទេមែនទេញោមអត់ដូចញោមដែលធ្វើបន់សម្រាប់អ្នកស្លាប់ទៅញាតិញោមខំប្រឹងធ្វើខំប្រឹងគោរពប្រតិបត្តិដើម្បីទី1ប្រយោជន៍ឲ្យខ្លួនឯងបានបន់ឲ្យឧទ្ទិសជូនលោកអ្នកដែលមានគុណរបស់យើងបើយើងធ្វើបន់អត់បានបន់ឲ្យអ្នកស្លាប់ទៅមិនកើតហើយញោមអោភាសាញ់អីឈ្មោះបរោះទៀតអីប្រែមកតែម៉េចភូមិនឹងអោភាសាញ់បាទអានយូរទៅបរោះទៅដូចចង់នៅនឹងមិនទេនៅហ្នឹងបើអង្គគ្រូមើលមុខលោកសួរអាត្មានិយាយលោកខំមើលមុខអីឈ្មោះភូមិខ្លះបរោះមែនតែញោមមែនទេហើយមានភូមិឈ្មោះភូមិដេរឆានណាខ្ញុំដែរឃើញហ៎ភូមិដេរឆាននេះមានណាមានភូមិឆ្កែអញ្ចឹងណាអត់ដូចមនុស្សញោមខ្លាំងអត់ស្អាតទេស្អាតដល់ពេលដាក់ឈ្មោះអីគេដាក់ឈ្មោះអីចែកចយមែនទេញោមហើយឈ្មោះស្អាតបរោះឲ្យស្អាតចង់ងាប់រូបមើលទៅស្អាតដាក់ចែកចយលក់សៀងចែនាងលក់ស៊ុបស្រីនេលក់សៀងស្រីនាងលក់ស៊ុបហើយលោកសដឹងបត់ចម្រៀងស្អីណាគេចាស់មុនអីបត់អីគេលោកថាបត់អីគេហើយបត់អីគេមិញលោកថាចង់បត់អីគេ ស្អីម៉ែក្មេកមិនអត់ចាំទេព្រោះសួរបងឲ្យលោកក៏ដឹងខ្ញុំហើយអាត្មាមិនដឹងទេហ្នឹងហើយចំណុចទី2ហ្នឹងគឺអប់រំទូមានខ្លួនឯងឲ្យបានល្អគ្មានពីណាអប់រំឲ្យញោមទេមានញោមនឹងឯងហើយនៅពេលដែលយើងទៅស្ដាប់អីធម៌អាយើងដឹងហើយយើងយកអាធម៌ហ្នឹងមកពិចារណាខ្លួនឯងណាញាតិញោមលើឯងញោមយាយអើញោមមិនបាច់ធ្វើមុខរៀងជូរទេចប់លើហើយវាមិនដែលលោកទេសអត់ម៉ោងចប់ទេបើទេសមិនស្គាល់ងាប់អត់ចឹងមែនទេមិនដឹងម៉ោងចប់អត់ចំណុចទី3ស្មោះត្រង់នឹងគ្នាទៅវិញទៅមកណាញាតិញោមស្មោះត្រង់នឹងគ្នាទៅវិញទៅមកកុំក្បត់គ្នាជាពិសេសប្តីប្រពន្ធប្តីប្រពន្ធណាញោមមកគ្រួសារបើចង់មានចង់បានណាប្តីប្រពន្ធនឹងស្មោះស្ម័គ្រជាមួយនឹងគ្នាទោះបីជាទៅជាយ៉ាងណាក៏ដោយអត់ទ្រាំនៅជាមួយគ្នាក្រក៏នៅនឹងមានក៏នៅនឹងញោមចេះក៏នៅនឹងអត់ចេះក៏នៅនឹងទ្រាំនៅមួយគ្នាទៅនេះតែស្ម័គ្រចិត្តយកគ្នាជាប្តីជាប្រពន្ធនេះស្មោះស្ម័គ្រងាប់រៀងខ្លួនណាលឺហ៎ក៏មកស្រឡាញ់អូនតែដបងណាអូនជាបេះដូងបងចង់ថាទេអាដល់ពេលកូនពីរអូនជាផ្ទះបាញ់បោះបងមានណាអូនចឹងស្រឡាញ់គ្នាស្មោះស្ម័គ្រជាមួយគ្នាទៅវិញទៅមកអត់ផាត់ក្បត់គ្នាអត់កុហកគ្នាបោកប្រាស់គ្នាទេលឺទេញោមធ្វើចឹងមានមាសពាក់ពេញកហើយហើយបើសិនជាអត់ធ្វើអញ្ចឹងទេមួយថ្ងៃគិតតែប្រច័នអើយប្រច័នដីយើងយូរបន្តិចបានទេទូរស័ព្ទមិនដល់ណាអាផ្ទះទុកមានណាញោមជឿហើយអាត្មាដូចអត់យល់ហើយគ្នានោះពងធ្វើការមិនទាន់ដល់ម៉ោងចេញហ្នឹងវាផ្ទះរាចរស្ទះអីដូចបងប្រុសខ្លះគាត់ចេញពីធ្វើការមិនត្រូវជួបនេះជួបនោះអីតិចតួចមិត្តភក្តិភាសាគ្នាតិចតួចមនុស្សស្រីខ្លះអត់ហេតុផលនិយាយពីឈរភ្នែកសម្លក់ដូចអាបគេឈរមុខផ្ទះហើយចាំមើលរមងាប់និយាយសកម្មមាត់ទៅទៀតណាហើយចំប្តីខ្លះគ្នាស្លូតមកខំលួងអើយអូនអើយជាប់ពីផ្ទះចរាចរចេះចុះហើយប្តីខ្លះនឹងគ្នាទ្រាំគ្នាល្អមកដល់នឹងធ្វើការហត់ចង់ងំថើបប្រពន្ធថើបអីមុខគេមុខឯងទៀតណាចុះកុំបានចិត្តពេកលួយញោមញោមហ្នឹងហើយកុំបានចិត្តពេកហើយមនុស្សប្រុសហ្នឹងកុំអាត្មានិយាយចឹងគេធ្វើឯងគ្រាន់បើត្រូវអធិស្ឋានឲ្យគ្នាទៅវិញទៅមកប្តីឈឺមើលប្តីប្រពន្ធឈឺមើលប្រពន្ធក៏មកដល់ទៅពេលកាលពីមុនស្រឡាញ់គ្នា4 5ឆ្នាំស្មោះស្ម័គ្រជាមួយគ្នាដល់ទៅពេលប្តីងាប់ជើងមកហៀងមីចែនោះយកអានោះបាត់ទៀតចឹងល្អតាមបាយដល់ខេតហ្នឹងហ្មងស្អប់មកដល់ពេលគ្នាធ្វើអីលែងកើតហើយកាលពីការសិតស្មោះស្ម័គ្រជាមួយគ្នាគេសិតឡើងនិយាយអាលឺអកកេះអកដងសិតបោះផ្កាដែលគេកម្មវិធីបោះផ្កាគេទេអូកូនម្លោះថើបកូនបងសើថើបសើតបងស្រឡាញ់អូនលុះខ្សែប្រានហើយដល់ពេលគេឲ្យកូនមុំថើបកូនម្លោះសើតអូនស្រឡាញ់បងលុះមរណាការឲ្យបាន3ឆ្នាំ4ឆ្នាំនិយាយប្តីឈឺដើរទៅណាណីធ្វើអីមិនរួចមនុស្សទៅយកប្តីបាត់ចង់ថាទេពេលខាប់ខឹងដែរហ្នឹងញាតិញោមមែនទេមានណាញោមជឿហ៎មានណាបើមិនមែននៅភូមិអោភាសាំងទេនៅភូមិអាត្មានោះកុំថាភូមិគេខ្លាចគេអន់ចិត្តបើវិញជិះឡានកាត់គេនឹងគេដេញគប់ងាប់មកទាំងអស់បែបចូល5 10ភូមិមិនស្រួលមនុស្សណែនេះញោមហ្នឹងឯងមកច្រើនភូមិហើយចំណុចមួយទៀតចេះបរិច្ចាគជួយសង្គ្រោះណាញាតិញោមញាតិញោមថ្ងៃនេះយើងបរិច្ចាគទានយើងធ្វើបុណ្យធ្វើកុសលយើងចេះជួយសង្គ្រោះគេណាជួយសង្គ្រោះគេផងជួយសង្គ្រោះខ្លួនឯងផងជាបញ្ញត្តិរបស់យើងយើងជញ្ជូនទ្រព្យចេញពីផ្ទះហ្នឹងមិនមែនយកទៅដាក់កន្លែងអត់ប្រយោជន៍ទេយកទៅកប់ទុកក្នុងពុទ្ធសាសនាមែនទេញាតិញោមទ្រព្យដែលញោមមានហ្នឹងញោមជញ្ជូនយកទៅកប់ទុកនឹងការពារដល់ពេលយើងស្លាប់ទៅកើតមកវិញវាមានទ្រព្យហ្នឹងវាមានបុណ្យហ្នឹងវាមានកុសលហ្នឹងដែលញោមធ្វើថ្ងៃហ្នឹងនឹងចម្រើនពរញាតិញោមប៉ុណ្ណឹងស្ដាប់យល់មិនយល់សុំទោសផងឮទេញាតិញោមហ្នឹងហើយសុំទោសផងកម្មវិធីនៅមានបន្តមានអភិសេកពុទ្ធាភិសេកអីទៀតគេលោកព្រះអង្គគ្រូគ្រប់ព្រះអង្គវហ្នឹងចាប់អុចជាឯងហ្នឹងស្រួលអីចលុកចុកអួតអីមកណាទេអត់ម៉ោងឈប់ឯងស្រួលព្រះអង្គគ្រូខ្លះនៅជាប់វល់មួយកន្លែងទៀតណាគេកុំថាលោកទំនេរលោកខ្លះរវល់ណាដូចព្រះអង្គគ្រូផិនវុធីទៅថ្ងៃហ្នឹងទេសមួយកន្លែង ចាំមើលតែថ្ងៃ28ថ្ងៃ24ទី1ទី2ទេសមួយថ្ងៃមិនដឹងប៉ុន្មានកន្លែងមកនឹងទីច្រើនកន្លែងទីព្រះអង្គគ្រូខ្លះលោកសោតមុនខ្លះលោកទេសនាផងខ្លះទៅជួបនេះជួបនោះការងារវត្តអារាមផងចឹងលោកនំសូនិយាយតែប៉ុណ្ណឹងទេសុំទោសផងណាញាតិញោមអនុមោទនីសាធុឲ្យលឺតិចមើលអនុមោទនីមនុស្សនៅពេញផ្ទះពេញរោងបុណ្យដល់ពេលអនុមោទនីសាធុសាធុដូចបច្ចេះទៅអាគេនេះពេអាសូត្រមុនដល់គ្រូគេបញ្ជូនពេមែនទេញោមគ្រោះកាចចេញទៅគ្រោះឆ្លូតចូលមកលុតលើករាសីទាំងប្រុសទាំងស្រីសូត្រមុនហើយថ្មីថ្មីសូមឲ្យរកស៊ីមានបានជេជេសាសាធុដូចលក្ខណៈបោះបាយប្រគ្រោះហើយណាអនុមោទនីសាធុសាធុក៏ដល់សំបីថាញាតិញោមសាធុក៏មិនត្រូវចិត្តលោកព្រះអង្គភ្នំសូបើសឹកទៅបែបប្របាក់រកប្រពន្ធបន្តិចដែរគឺសម្រាប់ញាតិញោមទាំងអស់គ្នាគោរពបដិបត្តិហើយបានសេចក្តីសុខមិនថានៅក្នុងសង្គមក្រុមគ្រួសារមិនថាក្នុងសង្គមមជ្ឈដ្ឋានរស់នៅជាមួយគ្នាក្នុងស្រុកក្នុងភូមិទីមួយគឺត្រូវចេះខន្តីអំណត់អត់ធន់ក្នុងបញ្ហាដែលកើតមានទី2អប់រំទូមានខ្លួនតមៈទី3នោះគឺសច្ចៈណាញោមណាហើយនឹងភាពស្មោះត្រង់រវាងគ្នានឹងគ្នាធម៌នេះសំខាន់ណាស់យើងអប់រំកាយវិចារចិត្តឲ្យបានប្រព្រឹត្តទៅក្នុងគុណធម៌តម្លៃនៃជីវិតយើងវានៅលើគុណធម៌ពេលវេលាចេះតែកន្លងទៅនាំយកនៅអាយុរបស់យើងនាំយកនៅវ័យរបស់យើងទៅរកការអស់និងទៅរកការសូន្យទៅជារូបនិតាសៈជីវិតមបមាយងគឺអាយុជីវិតរបស់យើងនេះវានៅសល់តិចណាញោមមិនច្រើនទេទេឥឡូវនេះនៅតែប្រហែលថ្ងៃទៀតចូលឆ្នាំបាត់ទៀតណាមើលដូចជា20អត់ដល់20ថ្ងៃទេញោមណាក៏អត់ដល់20ថ្ងៃទេតែកន្លះខែជាងទេចូលឆ្នាំណាហើយញោមអ្នក88ចូល89ណាញោមអ្នក91ចូល92ហើយញោមអ្នកខ្ទង់72 73ចូល74 75ណាចូលបន្តយកអាយុហ្នឹងមកបូកហើយវ័យប៉ុណ្ណឹងហើយញោមអត់មានភ័យអីតិចទេមាននឹកភ័យអីខ្លះហើយញាតិញោមអត់ភ័យទេញោមចាស់ណាអាត្មាអាយុទៅ44 45ទេប៉ុន្តែគិតខ្លួនឯងថាបើសិនជាស្លាប់អាយុ50ដូចតែ5ឆ្នាំទៀតហ្នឹងដល់ថ្ងៃបើស្លាប់អាយុ60នៅតែ15ឆ្នាំទៀតដូចអត់យូរប្រហែលទេមួយផ្លែហើយនឹងទៅខ្សែជាងគិតនឹកឃើញពេលណាដូចបុកពោះដូចប្រហោងពោះបើនឹកវាមិនទាន់អស់ចិត្តចង់រស់នៅចង់ឃើញញាតិញោមនៅចង់ទេសនានៅចង់គ្រប់គ្រងវត្តអារាមវានៅចង់គ្រប់អារឿងណាប៉ុន្តែអាយុប៉ុណ្ណឹងហើយនឹកឃើញពេលណាចេះតែបុកពោះចេះប្រហោងពោះចេះភ័យចុះញោមអ្នកខ្ទង់ចិត្តខ្ទង់ប៉ែតហើយនោះញោមមានភ័យតិចអត់ហ្នឹងសុំសួរដូចឆោតហើយក៏ពេលហ្នឹងញោមប្រឡែងហើយញោមគិតថាអើចំណាស់នេះហើយស្លាប់ក៏ស្លាប់ទៅអាត្មាឥឡូវហ្នឹងអត់ទាន់គិតដល់ហ្នឹងទេណាអត់គិតថាស្លាប់ក៏ស្លាប់ទៅអត់ទាន់គិតចឹងទេនៅគិតបើស្លាប់ទៅពេលហ្នឹងនឹងមិនទៅទេឬស្ដាយមិនទាន់អស់ចិត្តញោមអស់ចិត្តហ៎អស់ចិត្តនៅជាមិនរួចហ៎ដល់ចឹងលែងភ័យហ៎អូចឹងតើបានអាត្មាឃើញញោមខ្លះអាយុ70 80អីហើយនៅធ្វើអើងហើយបើគាត់នៅរំភើយយើងអត់បានគិតស្មានតែគាត់ហ្នឹងគិតថាដូច គាត់នៅ8ជាងអីទៀតទៅណាតើអញ្ចឹងពេលវេលាចិត្តចូលឆ្នាំក៏ជាពេលវេលាសម្រាប់យើងសង្វេគនៅក្នុងអាយុសង្ខារហើយសូមផ្ដាំញាតិញោមណាពេលធ្វើបុណ្យចូលឆ្នាំទី1តកតងរឿងការសបាយញាតិញោមសបាយឲ្យត្រូវព្រំដែនហើយឲ្យមានព្រំដែនរដ្ឋាភិបាលក៏លោកបានប្រកបប្រកាសដែរក្នុងស្ថានភាពពេលនេះប្រទេសយើងអត់ទាន់សន្តិសុខទេតាមខ្សែបន្ទាត់ព្រំដែនណាញោមណាណាកងទ័ពអ្នកដែលត្រៀមប្រយុទ្ធក៏គាត់ត្រៀមទាំងយប់ទាំងថ្ងៃសម្រាននៅក្រោមម្លប់ឈើសម្រានក្នុងព្រៃត្រូវភ្លៀងត្រូវខ្យល់ត្រូវកម្ដៅថ្ងៃពិបាកណាស់ណាហើយអ្នកដែលភៀសសឹកក៏នៅភៀសសឹកហើយពិសេសទ័ពដែលបានច្បាំងគ្នាជាមួយនឹងសត្រូវរងរបួសកំពុងតែនៅសម្រាកមន្ទីរពេទ្យក៏មានហើយគ្រួសារទ័ពដែលបានពលីជីវិតក៏នៅកើតទុកនៅឡើយអញ្ចឹងទេក្នុងនាមយើងជាពលរដ្ឋឈាមជ័រជាខ្មែរសបាយឲ្យមានព្រំដែនណាញោមណាក៏កុំចូលឆ្នាំហើយក្នុងស្ថានភាពប្រទេសយើងកំពុងតែមានទុក្ខលំបាកបែបនេះហើយយើងសបាយកក្រឹកកក្រែងផឹកស៊ីសបាយដើរហើរប៉ាតសៅដើរបាញ់ទឹកដាក់គ្នាជះទឹកដាក់គ្នាមើលទៅកក្រឹកកក្រែងដោយអត់មានខ្វល់ពីរឿងប្រទេសជាតិអត់មានខ្វល់ពីរឿងសុខទុក្ខប្រជាពលរដ្ឋដែលរងគ្រោះព្រោះសង្គ្រាមអត់មានខ្វល់អំពីរឿងទាហានដែលបានពលីជីវិតទៅអាហ្នឹងវាជារឿងមួយដែលមិនគួរគប្បីសម្រាប់យើងណាញោមណាហើយប្រពៃណីខ្មែររបស់យើងតាំងពីដើមមកគឺក៏មិនដែលសបាយអញ្ចឹងដែរអាសបាយជះទឹកអាប៉ាតមកសៅស្អីហ្នឹងបាញ់កំភ្លើងបាញ់ទឹកដាក់គ្នាហ្នឹងតាំងពីអាត្មានៅក្មេងៗដូចជានៅវត្តប្រទាយត្រាវអីអត់ដែរទេមានតែចាក់មេក្រូកាលនោះអាត្មានៅក្មេងៗជាមួយលោកឆាំសារ៉ាត់ត្រូវជាបងប្អូនសាច់ញាតិខាងម្ចាស់ប៉ុនឯដែរបានមុនប្រទេសហ្នឹងតាមរយៈហ្នឹងដែរកាលហ្នឹងនៅមួយគ្នាហ្នឹងប៉ុនចូលឆ្នាំម្ដងសបាយទាំងក្មេងទាំងចាស់នាំគ្នាទៅពេញវត្តប្រទាយត្រាវហើយទៅពេលព្រឹកប្រគេនចង្ហាន់លោកពេលល្ងាចយប់ឡើងសូត្រមន្តទេសនាឲ្យមានចៅឈូងមានលក្ខសែងអីសបាយនៅវត្តប្រទាយត្រាវយកពីណែនវត្តនៅក្មេងៗអ្នកភូមិតពាំងលើកអ្នកភូមិភាសាំងជើងអ្នកភូមិតពាំងជ្រៃព្រះម្លប់អោភាសាំងយើងនេះមកជុំគ្នាតាំងពីត្បូងតម្រៃហនុមានអីមកជុំគ្នាធ្វើបុណ្យសបាយបុណ្យចូលឆ្នាំតែក្រោយមកមិនដឹងហេតុផលអីបានទៅជាបែកគំនិតចូលឆ្នាំមានជះទឹកមានប៉ាតម្សៅដាក់គ្នាបាញ់ទឹកដាក់តាមផ្លូវផឹកស៊ីសបាយអើងកងវាដូចខុសទំនងណាញោមញាតិញោមអើយវាមិនដឹងថាមកពីណាអាត្មាចេះឆ្ងល់អាត្មានៅប្រទាយត្រាវហ្នឹងតាំងពីក្មេងមកមិនដែលឃើញអញ្ចឹងផងសួរតែញោមម្ចាស់ផិនទៅដឹងហើយតែផិននៅប្រទេសត្រាវគាត់ធ្វើគណៈកម្មការតាំងពីអាត្មានៅក្មេងៗនៅតូចៗតែផិនហ្នឹងក៏ចិត្តល្អដែរអាត្មាវ៉ាកងពីសាលាមករស់នៅហ្នឹងមានបុណ្យមានទានអីបច្ចេកដែលគុណអ៊ូនណាយកលោកផិនវុធីយកលោកឆាំសារ៉ាត់នៅនេះគេហៅលោកដុំឬលោកម៉ាប់ដល់អញ្ចឹងគេឲ្យដល់កូនហ្នឹងចាត់ទៅបុណ្យទៅទានអីចឹងទៅបានទៅបុណ្យទៅទានអញ្ចឹងបាទចេះអាម៉ៅហ្នឹងហ៎ញោមជំនាន់ហ្នឹងនៅតាំងពីអាយុ14 15ឆ្នាំដល់20ជាងបានលែងសូវបានចេញចូលរៀនទៅអនុវិទ្យាល័យទៅមហាវិទ្យាល័យទៅបានលែងសូវបានមក តែកាលនោះចេញចូលបានអាស្រ័យកូនវត្តហ្នឹងហើយឃើញប្រពៃណីទំនៀមទម្លាប់អ្នកស្រុកយើងនេះគឺល្អគោរពបដិបត្តិក្នុងបុណ្យចូលឆ្នាំជាវប្បធម៌ប្រពៃណីរបស់ខ្មែរហ្នឹងល្អដល់ក្រោយមកស្រុកនេះមិនដឹងមិនទេបើទៅស្រុកផ្សេងទៀតដែលអាត្មាជួបនៅតាមផ្លូវពេលចូលឆ្នាំអីឃើញដាក់អាទឹកបាញ់ដាក់គ្នាឲ្យជិះឡានមកម៉ូតូមកហ្នឹងបាញ់ដាក់ឲ្យឡើងជោកទៅខ្លះហ្នឹងដាក់ធុងទឹកក្នុងឡានអាឡានត្រាក់ឡានមានវាលក្រោយហ្នឹងហើយដើរជះដើរបាញ់ដាក់តាមផ្លូវវាដូចអត់ឃើញពីតម្លៃនៃអាទំនៀមទម្លាប់អញ្ចឹងសោះណាញោមមិនដឹងថាបានប្រយោជន៍អីអត់យល់ដែរតាមផ្ទះទៅណាផឹកស៊ីក៏ផឹកស៊ីទៅណាលេងបៀក៏លេងបៀអញ្ចឹងទៅណោះញោមណោះបាទអានេះមិនមែនជាប្រពៃណីល្អទេអញ្ចឹងបានលោកថាបុណ្យចូលឆ្នាំថ្មីសិរីមង្គលតែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងបៀទទួលទេពតាក្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មីក្រមុំគប់ទឹកតរកំឡោះបរោះបន្លំចាប់ប៉ះស្រីគប់កិច្ចចោះឡើងជួបនឹងគ្រោះភ័យតើចូលឆ្នាំថ្មីប្រពៃត្រង់ណាបុណ្យចូលឆ្នាំថ្មីដែលប្រពៃពិតជួបជុំញាតិមិត្តមេដាបិតាទៅវត្តស្ដាប់ធម៌ព្រះសង្ឃទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នាត្បិតអីជីវិតមានតិចតួចណាស់អាចស្លាប់ព្រាត់ប្រាសគ្រប់ពេលវេលាតែក្មេងឥឡូវច្រើនឈួតមិនសូវជាគ្រោះថ្នាក់ក្រមគ្រាងាប់ច្រើនជាងចាស់ត្រូវហ៎ញាតិញោមត្រូវហ៎អូចឹងបុណ្យចូលឆ្នាំថ្មីដែលប្រពៃហ្នឹងគឺទៅវត្តស្ដាប់ធម៌ទេសនាចម្រើនមេត្តាដល់គ្នាព្រោះរវាងម្ដាយឪពុកហើយនឹងកូនយើងមិនដឹងបែកគ្នាទៅពេលណាទេវាអត់ទៀងមែនទេក៏រឿងអីដែលយើងមកសបាយក្នុងឆ្នាំថ្មីមកផឹកស្រាលេងល្បែងប្រព្រឹត្តអំពើអាណាចារផ្សេងដែលមិនមែនជាអំពើល្អមិនមែនជាប្រពៃណីវប្បធម៌របស់ខ្មែរនោះនឹងទី1យើងធ្វើបុណ្យចូលឆ្នាំហ្នឹងឲ្យសមជាប្រពៃណីបង្ហាញអំពីអត្តសញ្ញាណដល់ពិភពលោកហើយនឹងអត្តចរិតរបស់ខ្មែរយើងឲ្យពិភពលោកគេបានដឹងថាប្រពៃណីខ្មែរបុណ្យចូលឆ្នាំហ្នឹងគឺអញ្ចឹងគឺល្អអញ្ចឹងណាមិនមែនប្រព្រឹត្តអំពើអបាយមុខអញ្ចឹងទេចំណុចទី2ក្នុងសម័យកាលនេះគឺញាតិញោមពេលដែលទៅវត្តក្រៅពីឧទ្ទិសបុណ្យកុសលដល់មេដាបិតាញាតិរបស់យើងនឹងសូមកុំភ្លេចឧទ្ទិសបុណ្យកុសលជូនដល់វិញ្ញាណក្ខន្ធយុទ្ធជនកងទ័ពរបស់យើងដែលបានពលីជីវិតក្នុងសមរភូមិផងណាញោមណាព្រោះពួកគាត់ជាអ្នកមានគុណរបស់ពួកយើងទាំងអស់គ្នាបើមិនមានពួកគាត់កាន់អាវុធហើយប្រឈមមុខលះបង់ជីវិតជាមួយនឹងសត្រូវទេគេយកទឹកដីបានជីវិតយើងក៏អស់ប្រពៃណីវប្បធម៌យើងក៏អស់ទឹកដីយើងក៏អស់សូម្បីតែកូនចៅយើងក៏មិនបានសុខដែរចឹងបានពួកគាត់នឹងឯងហ៊ានលះបង់នៅជីវិតបដូរផ្ដាច់មិនខ្លាចក្របកំភ្លើងមិនខ្លាចក្របផ្លោងសុខចិត្តលះបង់ជីវិតដើម្បីយើងការពារសេចក្តីសុខឲ្យយើងការពារទឹកដីវប្បធម៌ប្រពៃណីឲ្យយើងចឹងពួកគាត់ជាអ្នកមានគុណរបស់យើងក្នុងកំឡុងពេលដែលយើងធ្វើបុណ្យចូលឆ្នាំសម្រាប់ប្រពៃណីជាតិរបស់យើងនេះក្នុងនាមជាឈាមជ័រខ្មែរញាតិញោមកុំភ្លេចឧទ្ទិសបុណ្យកុសលទៅគាត់ណាញោមណាហើយមួយទៀតហ្នឹងកុំភ្លេចផ្សាយមេត្តាទៅដល់កងទ័ពយើងដែលកំពុងតែប្រឈមមុខរក្សាការពារនៅឯខ្សែបន្ទាត់ព្រំដែនឲ្យគាត់មានជ័យជំនះបានជោគជ័យឲ្យសុខសប្បាយណាញោមណានេះជាអ្វីដែលយើងជាជនជាតិខ្មែរគួរក៏បីធ្វើនៅក្នុងកលៈទេសៈនេះ។